កំពូលអ្នកប្រយុទ្ធត្រកូលខ្លាំងកំពូលមេតបបង្ក្រាបចោលនេះជីខ្វាងក្រោយពីជួយយួនចាងអតីតអ្នកក្រីក្របានដឹកនាំជនជាតិហានបណ្ដាញរាជវង្សយួនរបស់ជនជាតិម៉ុងកូលឲ្យចេញផុតអំពីដែនដីនៃប្រទេសចិនបន្ទាប់មកជួយយួនចាងក៏បានអភិសេកខ្លួនឯងជាស្ដេចនៃចក្រភពមិញនៅក្នុងឆ្នាំ1368នៃគ្រិស្តសករាជរាជវង្សមិញក៏បានឆ្លងកាត់ប្រតិការពិបាកយ៉ាប់យ៉ឺនរហូតមកណាមួយត្រូវគ្រប់គ្រងប្រទេសដែលកំពុងបែកខ្ញែករួបរួមមកវិញមួយវិញទៀតត្រូវប្រឈមមុខជាមួយនឹងជនជាតិហាននៅក្នុងដែនដីជាពិសេសត្រូវទប់ទល់ជាមួយនឹងអធិរាជសត្រូវនៅក្រៅព្រំដែនដែលបានបណ្ដេញចេញអំពីដែនដីនៃប្រទេសចិនយ៉ាងណាក៏ដោយរាជវង្សមិញនៅតែមានស្ដេចបន្តវេនគ្រប់គ្រងរាជបល្ល័ង្កមិនដាដាច់ទោះបីជាការសឹកសង្គ្រាមនៅក្នុងរាជវង្សសានវង្សនៅក្នុងគណៈកំពង់សោយរាជក៏ដោយរហូតដល់រជ្ជកាលនៃព្រះបាទមិញសឺចុងប្រើសក្ការៈជាជីងបានសោយរាជនៅក្នុងឆ្នាំ1522ដល់ឆ្នាំ1567ប្រទេសចិនក៏បានជួបគ្រោះថ្នាក់ពីពួកបរទេសដែលចូលមកតាមដែនសមុទ្រខុសគ្នាអំពីពួកសត្រូវពីមុនដែលមកតាមដែនគោកចោរសមុទ្រវ៉ូខូគឺជាជនជាតិជប៉ុនបានប្រព្រឹត្តខ្លួនជាចោរសមុទ្របង្កភ័យអន្តរាយនៅក្នុងដែនសមុទ្រព្រោះបណ្ដាលមកពីការសឹកសង្គ្រាមនៅក្នុងស្រុកភៀកខាងជើងនិងភៀកខាងត្បូងក្រោមការធ្វើសឹកសង្គ្រាមរបស់មេតបជប៉ុនបានធ្វើឲ្យប្រទេសជាតិមានចលនាមានភាពវឹកវរកើតការក្តៅក្រហាយគ្រប់ជាន់ថ្នាក់ជនជាតិជប៉ុនមួយចំនួនបានរួបរួមគ្នាជាចៅដែលឆក់ប្លន់តាមជាយដែននៃប្រទេសជប៉ុនហើយក៏បានរៀលដាលដល់ជាយដែនទឹករបស់ប្រទេសចិនមានពេលខ្លះក៏ហ៊ានឡើងមកប្លន់នៅក្នុងដែនដីប្រទេសចិនទៀតផងស្ដេចចក្រភពមិញសឺចុងគឺជាស្ដេចគ្មានបានការមួយអង្គនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសចិនទ្រង់បានគ្រប់គ្រងដែនដីដោយគ្មានប្រាជ្ញាស្មារតីខ្វះសតិបញ្ញាបានបណ្ដាលឲ្យរាជកិច្ចគ្រប់គ្រងប្រទេសស្ថិតនៅក្នុងកណ្ដាប់ដៃពួកមន្ត្រីចិត្តអាក្រក់និងពួកមហាថ្លឹកហេតុដូច្នេះហើយការធ្វើសឹកសង្គ្រាមមានកម្លាំងទុនខ្សោយជាមូលហេតុធ្វើឲ្យពួកសត្រូវមានឱកាសរកទន្ទ្រានដល់ប្រទេសជាច្រើនលើកច្រើនសារទោះបីជាយ៉ាងណាក៏ដោយដែនដីនៅតែមានមនុស្សល្អនៅក្នុងគណៈដែលរាជវង្សមិញកំពុងស្ថិតនៅក្នុងការរៀបរៀងពួកចៅវកខោដែលនៅតែរុកគួនមិនចេះខ្លាចនោះមានកើតវរៈបរោះជនជាតិចិនម្នាក់បានក្រោកឡើងដឹកនាំជនជាតិហានប្រឆាំងជាមួយនឹងពួកចៅយ៉ាងសាហាវឈាមដាបពេញដីហើយក៏បានចារវរៈកម្មល្បីល្បាញឬទឺចាក់ទុកនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសចិននេះជាខ្វាងកើតនៅក្នុងឆ្នាំ1528ក្នុងរយៈពេលដែលរាជវង្សមិញកំពុងតែធ្លាក់ចុះក្នុងសម័យស្ដេចមិញសេចុងមានន័យថាគេបានកើតក្នុងខណៈពេលដែលប្រទេសជាតិកំពុងតែជ្រមុខជាបងក្នុងការដឹកនាំរបស់ម្ចាស់ប្រទេសក្នុងរាជដំណាក់និងរដ្ឋបាលបុព្វបុរសរបស់ត្រកូលនេះគឺជាមេតបដែលបានរួមដៃជាមួយនឹងជូយុនចាងក្រោកឡើងបានបណ្ដេញពួកម៉ុងកូលហើយក៏បានចូលរួមចំណែកយ៉ាងសំខាន់ក្នុងស្ដាររាជវង្សមិញនេះសៀងបុព្វបុរសរបស់ខ្សែស្រឡាយត្រកូលនេះគឺជាមេតបដែលទន្ទឹមនឹងរាជវង្សមិញទើបតែចាប់ផ្ដើមមកម្ល៉េះគេបានចូលរួមប្រយុទ្ធក្នុងសមរភូមិទូចធំរហូតទទួលមរណភាពនៅក្នុងសមរភូមិយុនណាននៅភៀកខាងត្បូងនៅក្នុងឆ្នាំ1382នៃគ្រិស្តសករាជកូនចៅរបស់គេក៏បានបន្តវងត្រកូលជាអ្នកប្រយុទ្ធយ៉ាងអង្អាចក្លាហានបានបំពេញតួនាទីសំខាន់ៗជាច្រើនតំណែងជាមេតបភៀកខាងកើតឈៀងខាងជើងនៅតំបន់សានតុងហើយក៏បានដាក់ទីតាំងបញ្ជាការនៅក្នុងស្រុកតាំងចៅនៅពេលមកដល់សម័យនីជីថងគឺជាអ្នកបន្តវងត្រកូលខ្សែលោហិតត្រកូលនីចំនួនទី4នោះនីជីថងបានទទួលការទុកចិត្តពីព្រះរាជដំណាក់ឲ្យទទួលខុសត្រូវបង្ក្រាបចោរសមុទ្រវ៉ូខៅនៅដែនសមុទ្រចិនភាគខាងជើងនីជីខ្វាងគឺជាកូនប្រុសរបស់នីជីថងដូច្នេះហើយគេបានសិក្សាអំពីសមរភូមិប្រយុទ្ធនិងសិក្សាអំពីក្បួនយុទ្ធសាស្ត្រសង្គ្រាមចេញពីឪពុកយ៉ាងយកចិត្តទុកដាក់តាំងពីក្មេងៗមកម្ល៉េះនីជីថងទទួលមរណភាពនៅក្នុងខណៈពេលដែលនីជីខ្វាន់មានអាយុត្រឹមតែ17ឆ្នាំប៉ុណ្ណោះនៅក្នុងជួររដ្ឋាភិបាលបានពិចារណាយល់ឃើញថានីជីខ្វាន់មានខ្សែលោហិតជាអ្នកប្រយុទ្ធមានទឹកចិត្តជានាយទាហានពេញក្នុងបេះដូងហើយទោះបីជាគេមានអាយុតិចក៏ដោយតែគេអាចទទួលខុសត្រូវភារកិច្ចកាតព្វកិច្ចសំខាន់ៗបានដូច្នេះហើយបានតែងតាំងនីជីខ្វាន់ឲ្យគ្រប់គ្រងតំណែងជាមេបញ្ជាការដឹកនាំកងទ័ពនៅតំបន់សានតុងជំនួសឪពុករបស់គេដើម្បីបំពេញតួនាទីកំចាត់ពួកចោរសមុទ្រវ៉ូខៅបន្តទៅទៀតមុនពេលដែលនីជីថងទទួលមរណភាពមិត្តភ័ក្តិរបស់គេបានឃើញត្រកូលនេះទទួលនិងបម្រើការងារក្នុងរាជការជាច្រើនចំនួនមកហើយតែគ្មានទ្រព្យសម្បត្តិច្រើនដូចមន្ត្រីជាន់ខ្ពស់ផ្សេងៗរួមចំនួនឡើយគេសួរនីជីថងដោយក្តីព្រួយបារម្ភថា
ប្រសិនបើបាត់បង់ជីវិតតើនឹងសល់ទ្រព្យសម្បត្តិអ្វីមិនសល់ទុកឲ្យកូនប្រុសនាងជីថងបានឆ្លើយតបដោយសេចក្តីស្មោះសរថាទ្រព្យសម្បត្តិដែលគេបន្សល់ទុកឲ្យគឺដែនដីនៃប្រទេសចិនដែលកូនចៅរបស់គេត្រូវតែមានតួនាទីរក្សាការពារបន្តទៅទៀតនាងជីខ្វាន់បានប្រតិបត្តិតាមពាក្យទូលមានរបស់ឪពុកយ៉ាងខ្ជាប់ខ្ជួនគេបានចាត់ទុកកាតព្វកិច្ចគឺជារឿងធំមួយនិងសំខាន់ក្នុងការថែរក្សាអធិបតេយ្យដែនដីនៃប្រទេសចិនដល់កូនចៅចំនួនក្រោយនៅពេលដែលទទួលបានតំណែងស្នងពីឪពុកគេប្រញាប់ចាប់ចែងកម្លាំងកងទ័ពកាន់តែមានសមត្ថភាពរឹងមាំបន្ថែមទៀតដើម្បីបំពេញកាតព្វកិច្ចបង្ក្រាបពួកចៅសមុទ្រឲ្យអស់ពីដែនដីនៅឆ្នាំ1555នៃគ.ស.នៅខណៈពេលដែលនីជីខ្វាងចូលដល់វ័យ27ឆ្នាំរាជការក៏បានផ្លាស់ប្ដូរនីជីខ្វាងទៅប្រចាំការនៅតំបន់ជឿជៀងរៀបចំទីតាំងភូមិសាស្ត្រសមរភូមិមុខនៅខេត្តនឹងប៉សៅស៊ីងថៃចៅសត្វជាតំបន់សម្បូរទៅដោយពួកចៅសមុទ្រខ្លាំងដៃជាងកន្លែងណាណាទាំងអស់មានបញ្ហាសំខាន់ដែលនីជីខ្វាងត្រូវជួបប្រទះនៅដែនដីថ្មីដែលគេទើបតែផ្លាស់មកធ្វើជាមេតបគឺកម្លាំងទ័ពអន់ខ្សោយព្រោះពួកទាហានដែលបាននៅប្រចាំការនោះសត្វតែពួកអន្តពាលចេញអំពីជួរកងទ័ពនៅតំបន់ផ្សេងមិនបានបំពេញតួនាទីទៅបង្ក្រាបពួកចៅសមុទ្រវ៉ូខៅបែរជាធ្វើខ្លួនជាចៅយ៉ាងសាហាវជាងពួកចៅសមុទ្រជប៉ុនទៅទៀតនេះជាខ្វាងបានប្រឹក្សានិងរិះរោចពិធីជាមួយនឹងពួកទាហានដែលមានវ័យស្របាលគ្នាមានកម្លាំងខ្លាំងក្លាដែលមកតស៊ូរួមប្រយុទ្ធយល់ស្របមតិគ្នាថាប្រសិនបើពឹងលើទាហានចាស់ចាស់ស្ពឹកស្រពន់នៅគ្មានផ្លូវអាចបង្ក្រាបពួកចៅសមុទ្របានសម្រេចឡើយដោយពីពិភាក្សានិងរិះរោចវិធីជាច្រើនមកនីជីខ្វាងជាមួយនឹងបាក់ពួកបានសម្រេចចិត្តថាត្រូវតែប្រកាសជ្រើសរើសទាហានស្ម័គ្រចិត្តពីប្រជាជនដែលធ្វើស្រែចម្ការអ្នកនេសាទជាមូលដ្ឋានចាស់រស់នៅតំបន់ជឿជាងនេះឯងគេបានចេញទៅសួរសុខទុក្ខប្រជាជនរាប់អានប្រជាជនដោយពិធីយល់អំពីទុក្ខកង្វល់និងចងជាមិត្តភាពជាមួយនឹងប្រជាជនហើយពន្យល់បកស្រាយដល់ប្រជាជនដែលរស់នៅពីមុនមកថាត្រូវគិតអំពីផលប្រយោជន៍កូនចៅចំនួនក្រោយហើយបើពួកគេមិនក្រោកឡើងការពារភូមិស្រុកជាទីកន្លែងកំណើតឲ្យរឹងមាំបាននោះទេគ្មានទាហានណាដែលពួកគេបានផ្លាស់ប្ដូរមកពីតំបន់ផ្សេងផ្សេងមកការពារជីវិតនិងទ្រព្យសម្បត្តិអស់ពីចិត្តនោះឡើយប្រជាជននៅពេលដែលបានស្ដាប់ការបកស្រាយហើយបាននាំគ្នាមកចុះចូលធ្វើជាទាហានស្ម័គ្រចិត្តតាមការអញ្ជើញរបស់នាយជីខ្វាងនៅក្នុងគណៈពេលនោះដែរមានប្រជាជនមួយក្រុមដែលមិនពេញចិត្តនឹងប្រតិកម្មរបស់ទាហានចាស់ចាស់ដែលនៅចាំជន់នឹងចូលមកប្លន់បន្ថែមបង្កការក្តៅក្រហាយជាបន្ទុកលើចៅសមុទ្រជប៉ុនប្រជាជនមួយក្រុមនោះបានប្រកាសខ្លួនឯងជាប្រជាជនអ៊ីស្រាអែលមិនចោះចូលជាមួយនឹងរបបគ្រប់គ្រងរបស់រដ្ឋាភិបាលហើយក៏បានបង្កើតជាក្រុមចៅនៅតំបន់ព្រៃភ្នំដើម្បីការពារខ្លួនឯងមានកងទ័ពប្រតិបត្តិការធំនៅលើភ្នំប៉ាប៉ាសានមានកម្លាំងរឹងមាំចំនួន 4,000 នាក់នេះជាខ្វាំងទទួលបានព័ត៌មានបែបនេះក៏ប្រញាប់ចេញដំណើរទៅសម្បុកចៅហើយក៏បានចូលរួមជាមួយនឹងថ្នាក់ដឹកនាំដើម្បីជួបពិភាក្សាប្រៀបដូចជាបងប្អូននេះជាខ្វាងប្រើល្បិចយុទ្ធសាស្ត្រលួងលោមចិត្តដល់ថ្នាក់ដឹកនាំចៅឲ្យនឹកដល់ផលប្រយោជន៍ជាតិជាធំថែមទាំងបានសន្យាថានៅក្នុងសម័យដែលគេជាមេបញ្ជាការនៅទីនេះមិនបណ្ដោយឲ្យទាហានណាម្នាក់មកគៀបសង្កត់ប្រជារាស្ត្រជាដាច់ខាតពួកមេដឹកនាំក្រុមចៅ EU បានស្ដាប់ការបកស្រាយរបស់នេះជាខ្វាងបានយល់ព្រមចុះចូលជាស្វាមីភក្តិហើយបានចូលរួមជាទាហានស្ម័គ្រចិត្តក្នុងកងទ័ពរបស់នីជីខ្វាងហើយអតីតក្រុមចោមួយក្រុមនេះបានក្លាយជាឆ្អឹងខ្នងរបស់កងទ័ពត្រកូលនេះបន្តមកនីជីខ្វាងបានដឹកនាំកងទ័ពចោបដូរយុទ្ធសាស្ត្របដូរទីតាំងពីព្រៃភ្នំមករស់នៅក្នុងស្រុកសាងស៊ីវហើយបានបង្វឹកថ្មីដៃតាជាថ្មីតាមរបៀបវិន័យរបស់កងទ័ពហើយប្រាប់ពេលវេលាត្រឹមតែ2ខែប៉ុណ្ណោះអតីតជាក្រុមចៅក៏បានក្លាយទៅជាទាហានឯកដែលមានថ្មីដៃអង្គអាចក្លាហានមេតបវ័យក្មេងបានដឹកនាំទាហានក្រុមការដឹកនាំរបស់ខ្លួនដែលភាពច្រើនជាទាហានស្ម័គ្រចិត្តចូលថ្មីជាអតីតក្រុមចៅបានដឹកនាំកងទ័ពធ្វើដំណើរចេញទៅតស៊ូក្នុងសមរភូមិតាមជាដែននៅដែនសមុទ្រចិនជាបន្ទាប់ទស្សនវិស័យក្នុងការបង្វឹកទាហានចំនួនថ្មីរបស់កងទ័ពវ័យក្មេងបានផ្ដោតទៅលើការសិក្សាអំពីទស្សនគតិបណ្ដុះបណ្ដាលឧត្តមគតិឲ្យស្រឡាញ់ជាតិជាធំស្រឡាញ់ទឹកដីស្រឡាញ់ប្រជាជនឲ្យគ្រប់គ្នាគិតថាកងទ័ពឈរជើងបានអាស្រ័យទៅលើប្រជាជនហេតុដូច្នេះតួនាទីសំខាន់របស់កងទ័ពត្រូវតែស្រឡាញ់ប្រជាជនមិនគៀបសង្កត់មិនជិះជាន់ដោយពួកទាហានចំនួនចាស់ដែលធ្វើឲ្យប្រជាជនស្អប់ខ្ពើមដល់ឆ្អឹង
នៅពេលដែលបានបំពាក់អាវុធក្នុងគំនិតជាគោលការណ៍គ្រឹះហើយនេះជាខ្វាំងបានប្រញាប់រៀបចំកងទ័ពស្ម័គ្រចិត្តជាច្រើនក្រុមដើម្បីត្រៀមខ្លួនចូលប្រយុទ្ធគេបានបែងចែកទាហានមួយក្រុមដែលមានគ្នា12នាក់មានប្រធានក្រុមម្នាក់ទាហាននៅក្នុងក្រុមវឹកហាត់ប្រើអាវុធជំនាញគ្រប់ប្រភេទមានទាំងមេក្រុមកាន់កំភ្លើងធំម្នាក់ប្រចាំក្នុងក្រុមនេះជាខ្វាំងក៏បានជ្រើសរើសទាហានដែលមានអាយុខុសៗគ្នាដើម្បីវឹកហាត់ក្នុងការកាន់អាវុធអ្នកដែលមានសុខភាពរឹងមាំទទួលខុសត្រូវនៅអាវុធធុនធ្ងន់ត្រូវនឹងការប្រើអាវុធប្រចាំថ្ងៃក្នុងការរស់នៅក្នុងតំបន់នីមួយៗដូចជាអ្នកដែលមកពីតំបន់ហ្វូជៀនដែលមានរាងកាយរឹងមាំសមស្របនឹងការប្រើខែលដែលធំធំនិងលំពេងដែលមានប្រវែងវែងវែងចំណែកឯប្រជាជនដែលមកពីតំបន់ខ្វាងតុងស្ទាត់ជំនាញការប្រើដាវធំហើយប្រជាជនដែលមកពីហាណាមស្ទាត់ជំនាញក្នុងការប្រើលំពេងខ្លីមេតបវ័យក្មេងបានប្រកល់តួនាទីដែលពួកគេម្នាក់ម្នាក់ស្ទាត់ជំនាញអាវុធមួយប្រភេទមួយប្រភេទជាមួយនឹងគ្រូបង្វឹកវិជ្ជាគុណដល់អ្នកផ្សេងផ្សេងទៀតនៅពេលដែលគ្រប់គ្នាបានវឹកហាត់ការប្រើអាវុធសមល្មមនិងយកទៅប្រើការបានហើយនាយជីខ្វាំងក៏បានបង្កើតការប្រឡងកម្លាំងជាប្រចាំដើម្បីស្វែងរកចំណុចខ្វះខាតដែលមិនទាន់បានកែសម្រួលនិងដើម្បីឲ្យកងកម្លាំងទ័ពត្រៀមខ្លួនជានិច្ចនិងមានប្រសិទ្ធភាពការរៀបចំក្បួនកងទ័ពថ្មីរបស់នាយជីខ្វាំងទទួលបានជ័យជំនះល្អនៅពេលដែលប្រឈមមុខជាមួយនឹងពួកសត្រូវដែលមានចម្ងាយ100ជំហានត្រូវឲ្យកងកម្លាំងកំភ្លើងធំជាអ្នកចាញ់ប្រតិបត្តិការបាញ់មុនកងកម្លាំងផ្សេងៗហើយនៅពេលដែលពួកសត្រូវចូលមកដល់ចម្ងាយ60ម៉ែត្របដូរមកកងកម្លាំងបាញ់ធ្នូធ្វើតួនាទីបាញ់ពួកសត្រូវជំនួសកងកំភ្លើងធំតាមក្រោយដល់កងកម្លាំងអាវុធខ្លីវាយសម្រុកតែម្ដងក្នុងឱកាសនេះដែរនីជីខ្វាំងក៏បានរៀបចំកងកម្លាំងជើងទឹកបានចេញពីប្រជាជនស្ម័គ្រចិត្តបានប្រមូលផ្ដុំគ្នាសាងទូកដែលមានទំហំតូចៗរហូតដល់60ទូកមានសម្ភារៈប្រយុទ្ធខុសៗគ្នាបានចូលរួមជាមួយនឹងទាហានជើងទឹកធ្វើដំណើរចេញធ្វើសឹកសង្គ្រាមតាមដែនទឹកនិងដែនដីក្នុងពេលតែមួយមិនយូរប៉ុន្មាននីជីខ្វាំងក៏បានរៀបចំកងទ័ពស្ម័គ្រចិត្តឡើងហើយក៏បានសាកេឈ្មោះល្បីល្បាញរឹងទឺក្នុងប្រទេសចិនរហូតទទួលបានរហស្សនាមជាកិត្តិយសថានីជាងវុនឬកងទ័ពត្រកូលនីខែ4នៅក្នុងឆ្នាំ1861នៃគ្រិស្តសករាជពួកចៅសមុទ្រវ៉ូខៅបានលើកទ័ពប្រហែលជា 20,000 នាក់ចុះទូកប្រយុទ្ធជាច្រើនទូកសម្រុកចូលមកក្លងស្រុកថៃចៅស្រុកវ៉ាន់ចៅភៀកខាងកើតនៃតំបន់ជឿជាមានអ្នកភូមិនិងប្រជាជននៅតាមជាយសមុទ្រជាច្រើនកន្លែងបានទទួលការបាត់បង់ជីវិតនិងទ្រព្យសម្បត្តិជាច្រើនផងដែរនេះជាខ្វាំងទទួលបានព័ត៌មាននេះក៏ប្រញាប់ដឹកនាំកងទ័ពសុភិវុធចេញជួយជាបន្ទាន់បានប្រយុទ្ធជាមួយនឹងពួកចៅសមុទ្រឈាមដាពេញសមុទ្រហើយបណ្ដេញពួកចៅសមុទ្របាក់ទ័ពខ្ចាត់ខ្ចាយកងទ័ពត្រកូលនីបានវាយកំទេចផ្លូវគោកនិងផ្លូវទឹកយ៉ាងប្រកាសប្រកិតអាចវាយប្រហារពួកចៅសមុទ្រស្លាប់អស់ជាង 20,000 នាក់ថែមទាំងបានជួយដល់ប្រជាជនដែលពួកចៅសមុទ្រចាប់ខ្លួនចំនួន 5,000 នាក់ខែ2នៅក្នុងឆ្នាំតែមួយពួកចៅសមុទ្រនៅតែមានកម្លាំងច្រើនលើសលប់ប្រឈមមុខជាមួយនឹងកងទ័ពត្រកូលនីក្នុងស្រុកថៃចៅប្រយុទ្ធតស៊ូគ្នាយ៉ាងស៊ីសាច់ហត់ឈាមភាគីខាងចៅសមុទ្រក៏បានបាក់កម្លាំងរត់គេចខ្លួនទៅរួបរวมកម្លាំងនៅក្នុងស្រុកសៀនជីនេះជាខ្វាន់ប៉ាន់ស្មានហេតុការទុកជាមុនរួចហើយថាពួកចៅសមុទ្រច្បាស់ជាដកទ័ពថយទៅតាមផ្លូវនេះដូច្នេះហើយក៏បានរៀបចំកម្លាំងមួយចំនួនពួនស្ទាក់នៅខាងមុខនៅតំបន់សាងហ្វីងគឺជាច្រកទួលចង្អៀតពួកចៅសមុទ្របែកខ្ញែកគ្នាធ្វើដំណើរមកដល់ពាក់កណ្ដាលផ្លូវក៏ត្រូវកងទ័ពត្រកូលនីដែលពួនចាំស្ទាក់បានចូលវាយសម្រុកផ្ដាច់កម្លាំងរបស់កងទ័ពចៅលទ្ធផលក្នុងការប្រយុទ្ធនេះបានវាយប្រហារពួកចៅសមុទ្របានទៀតដល់ទៅ 1,400 នាក់ជួយប្រជាជនត្រឡប់មកវិញបានប្រមាណជា 1,000 នាក់កងទ័ពត្រកូលនីបានមកជួបជុំគ្នាក្នុងសមរភូមិមានអ្នកខ្លះបានស្នើសុំរៀបចំម្ហូបអាហារព្រោះចេញធ្វើសឹកសង្គ្រាមជប់គ្នាជាច្រើនថ្ងៃច្រើនយប់មកហើយតែនីជីខ្វាន់មិនអនុញ្ញាតតាមការស្នើសុំនេះទេព្រោះគេបានឲ្យកម្លាំងទៅស៊ើបការសម្ងាត់ដឹងថាពួកចៅសមុទ្រកំពុងតែលើកទ័ពមកតាមទៀតទើបបញ្ជាឲ្យទាហានទាំងអស់អត់អាហារបន្តិចសិននៅពេលដែលចប់សឹកសង្គ្រាមទៅហូបឯណាណៃម្ដងទាហានស្ម័គ្រចិត្តគោរពតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់ទោះបីជាអ្នកខ្លះហត់ហែវស្ទើរតែដាច់ពោះក៏ដោយក៏មិនហ៊ានល្មើសនឹងបទបញ្ជាដាច់ខាតរបស់មេតបដែរ
ហេតុការក៏បានកើតឡើងដោយគេគិតទុកជាមុនមែនពួកចោសមុទ្រក៏បានលើកទ័ពធំមកបន្ថែមដោយមិនរង់ចាំយូរកងទ័ពត្រកូលនេះក៏បានបង្ហាញកម្លាំងដេញវាយសម្រុកពួកចោសមុទ្រមួយទំហឹងទៀតទាំងហត់និងឃ្លានតែនៅតែមានទឹកចិត្តតស៊ូអង្អាចក្លាហានប្រយុទ្ធទទួលបានជ័យជំនះជោគជ័យគ្នាសរុបទាំងអស់9ដកចប់សឹកសង្គ្រាមជាមួយនឹងពួកចោសមុទ្រលោកនេះនៅពេលដែលកងទ័ពធ្វើដំណើរត្រឡប់មកដល់ស្រុកថៃចូលវិញប្រជាជនដែលបានដឹងដំណឹងនេះពួកគេបាននាំគ្នាឈោអមកងទ័ពត្រកូលនេះវែងអន្លាយជាង20យោជន៍ការដែលកងទ័ពត្រកូលនេះទទួលបានជ័យជំនះជាប់គ្នា9ដងធ្វើឲ្យពួកចោលសមុទ្រវកខោនៅពេលដែលបានឮឈ្មោះរបស់កងទ័ពត្រកូលនេះហើយត្រូវតែផិតភ័យញុកញយមិនខាននេះជាខ្វាំងបានខ្លាចជាមេតបវ័យក្មេងជាដួងប្រលឹងរបស់ប្រជាជនភៀកខាងកើតជាងត្បូងនៃប្រទេសចិននេះជាខ្វាំងមិនបានត្រេកអរឬសប្បាយចិត្តនឹងកិត្តិយសនឹងជ័យជំនះដែលទទួលបានការតែងតាំងមកព្រោះគេបានគិតយ៉ាងច្បាស់ហើយថានេះគឺជាកតបកិច្ចហើយវាគឺជាការចាប់ផ្ដើមបំណោះគេបានប្រញាប់ចេញសេចក្តីប្រកាសជ្រើសរើសទាហានស្ម័គ្រចិត្តបន្ថែមដើម្បីមកជំនួសកម្លាំងទាហានដែលបានបាត់បង់ជាពិសេសដើម្បីពង្រឹងអ្នកប្រយុទ្ធឲ្យកាន់តែធំធាត់បន្ថែមទៀតហើយមិនយូរប៉ុន្មានកងទ័ពត្រកូលនេះមានកម្លាំងកងទ័ពប្រយុទ្ធប្រចាំការដល់ទៅ 6,000 នាក់ពួកចោរសមុទ្រវកខោបានខូចខាតនិងបាត់បង់យ៉ាងច្រើននៅតំបន់ជើជៀកដូច្នោះហើយក៏បានផ្លាស់ប្ដូរទៅបង្កភាពក្តៅក្រហាយនៅតំបន់ហ្វូជៀងចុះទៅខាងក្រោមភាគខាងត្បូងចាប់ផ្ដើមទៅប្លន់នៅមាត់សមុទ្រដូចជាហ្វូស៊ីងហ្វូអានហ្វូនីងនីងតាយ៉ុងនីងហើយក៏បានបោះទីតាំងនៅលើកោះហាងយូគឺជាកោះធំមួយនៅឆ្ងាយពីស្រុកនីងតាប្រហែលជា10យោជន៍កោះហាងយូគឺជាទីតាំងភូមិសាស្ត្រសំខាន់ពិបាកក្នុងការវាយលុកព្រោះនៅពេលដែលទឹកឡើងទឹកសមុទ្រក៏បានហុំព័ទ្ធជុំវិញកោះគឺជារណាំងទប់ទល់ការនាំទ័ពឡើងមកលុះដល់ពេលទឹកស្រកត្រឡប់ទៅវិញមានសត្វតែភក់នៅជុំវិញកោះគឺជាឧបករណ៍ដែលកើតឡើងអំពីធម្មជាតិមួយសម្រាប់រារាំងទូកប្រយុទ្ធរបស់ពួកសត្រូវមិនឲ្យចូលមកបានចំណែកឯពួកខាងរាជការក៏បានបញ្ជូនកងទ័ពជាច្រើនអ្នកទៅបង្ក្រាបពួកចោរសមុទ្រដែលស្ថិតនៅលើកោះហឹងយូមិនអាចតស៊ូជាមួយនឹងពួកចោរសមុទ្របានបានបាក់ទ័ពត្រឡប់មកជាច្រើនលើកច្រើនសារនៅទីបំផុតក៏បានផ្ដល់យោបល់ដល់នីជីខ្វាងធ្វើដំណើរតាមតំបន់ហ្វូជៀងចុះមកក្រោមភៀកខាងត្បូងដើម្បីមកបង្ក្រាបពួកចោរសមុទ្រមួយកន្លែងទៀតនៅតំបន់ហ្វូជៀងចំណែកឯនៅក្នុងរាជដំណាក់វិញក៏បានចេញបញ្ជានីជីខ្វាងទៅបង្ក្រាបសឹកសត្រូវនៅហ្វូជៀងជាបន្ទាន់នីជីខ្វាងបានដឹកនាំកងទ័ពត្រកូលនេះចំនួន 6,000 នាក់ប្រញាប់ធ្វើដំណើរចេញពីជើជៀងឆ្ពោះទៅហ្វូជៀងឆ្លងកាត់ផ្លូវលំបាកលំបិនអស់ចម្ងាយប្រហែលជា300យោជន៍បានមកដល់ស្រុកនីងតានៅក្នុងខែ7មេតបវ័យក្មេងបានសិក្សាស្រាវជ្រាវថាហេតុអ្វីបានជាមេតបមុនទទួលបរាជ័យក្នុងការបង្ក្រាបពួកចោរហើយគេបានស្រាវជ្រាវដឹងអំពីទីតាំងភូមិសាស្ត្ររបស់ពួកចោរនៅលើកោះហឹងយីមានប្រៀបជាងបានសិក្សាស្រាវជ្រាវដូចនេះហើយនីជីខ្វាងក៏បានរៀបចំផែនការឲ្យទីហានថ្មើរជើងជាអ្នកចូលប្រយុទ្ធចូលវាយលុកនៅពេលដែលទឹកស្រកនិងឲ្យទីហានជើងទឹកគឺជាកងកម្លាំងជំនួយផ្លាស់ប្ដូរផែនការពីមុនតែមេតបធ្លាប់យកមកប្រើដែលទទួលបរាជ័យទាំងអស់ពួកចោរសមុទ្របានស្ថិតនៅក្នុងភូមិសាស្ត្រដែលមានប្រៀបជាងនោះបានចាត់ទុកថានៅពេលដែលទឹកស្រកពួកទាហានមិនអាចចូលមកវាយលុកបានឡើយព្រោះនាវាចម្បាំងមិនអាចចូលមកដល់ព្រោះជាប់ភក់ល្បាក់តែនៅមិនទាន់ដឹងថានីជីខ្វាងគឺជាមេតបថ្មីផ្លាស់ប្ដូរផែនការល្អជាងនេះព្រោះបានប្រើទាហានស្ម័គ្រចិត្តពីកូនអ្នកស្រែចម្ការដែលស្ទាត់ជំនាញក្នុងការលុកលុយភក់ដីល្បាក់ដើម្បីធ្វើស្រែចម្ការធ្វើសឹកសំព្រីមជំនួសទាហានជើងចាស់ចាស់ទាហានថ្មើរជើងរបស់ត្រកូលនេះបានផ្ទុកស្មៅចម្បាំងដាក់តាមខ្លួនដែលដោយយកចម្បាំងក្រាលនៅលើដីភក់ល្បាក់ធ្វើជាផ្លូវបោះជំហានមួយជំហានម្ដងមួយជំហានម្ដងយ៉ាងស្ងៀមស្ងាត់មិនបញ្ចេញសំឡេងលឿនឮខ្លាំងក្នុងពេលនោះពិធីបុណ្យស្លឹកឈើជ្រុះជិតដល់ថ្ងៃសែនព្រះច័ន្ទពួកចោរសមុទ្របានត្រៀមរៀបចំពិធីជប់លៀងយ៉ាងកក្រឹកកក្រែងដោយមិនភ័យព្រួយថាកងទ័ពត្រកូលនេះកំពុងទៅវាយសម្រុកចូលមកយ៉ាងប្រកៀកប្រកិតនៅពេលដែលពួកចោរសមុទ្របានដឹងខ្លួនទាហានត្រកូលនេះក៏បានលេចខ្លួនចេញអំពីភក់ល្បាក់បានវាយប្រយុទ្ធពួកចោរយ៉ាងចាស់ដៃពួកចោរសមុទ្រចំនួន 2,600 នាក់ក៏ត្រូវបានកងទ័ពរបស់ត្រកូលនេះសម្លាប់ចោលទាំងអស់
ចំណែកឯម្ហូបអាហារគ្រឿងស្រវឹងដែលបានត្រៀមទុកសម្រាប់ជប់លៀងក្នុងពិធីសែនព្រះខែក៏បានក្លាយទៅជាគ្រឿងសម្រាប់ទទួលស្វាគមន៍មកដល់កងទ័ពត្រកូលនេះដែលបានមកអបអរពិធីបុណ្យសំពះព្រះខែយ៉ាងសប្បាយរីករាយនៅក្នុងកោះនោះទៅវិញការចេញធ្វើសឹកសង្គ្រាមមិនបណ្ដាច់បណ្ដោយឲ្យនេតិកន្លងហួសធ្វើឲ្យកងទ័ពត្រកូលនេះអាចវាយប្រហារពួកចៅសមុទ្រដល់ទៅ60កន្លែងក្នុងរយៈពេលតែមួយយប់ប៉ុណ្ណោះហើយចាត់ទុកជាប្រវត្តិសាស្ត្រដ៏មមុតបំផុតនៅក្នុងប្រទេសចិនប្រជាជននៅក្នុងស្រុកនៅពេលដែលបានដឹងថាកងទ័ពត្រកូលនេះបានចូលវាយលុកស្រុកពីពួកចៅបាននៅក្នុងយប់ថ្ងៃសែនព្រះខែតែមួយយប់ប៉ុណ្ណោះដែលមេតបមុនបានបង្ក្រាបចៅជាច្រើនដងនៅមិនទទួលបានជោគជ័យប្រជាជនម្នាក់ៗបាននឹកដល់គុណបុណ្យនៃវីរកម្មរបស់វីរបុរសកងទ័ពត្រកូលនេះនាគ្រានោះដោយបានប្រមូលមតិគ្នាសាងរូបទុកជាអនុស្សាវរីយ៍តែគួរឲ្យស្ដាយវាបានពុកផុយបាត់ទៅតាមកាលពេលវេលាទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលដល់រាជវង្សឆេងរបស់ជនជាតិម៉ាន់ជូរាជការក៏បានពិចារណានៅវីរកម្មរបស់នីជីខ្វាងទើបបានសាងរូបសំណាក់ឡើងវិញជាថ្មីម្ដងទៀតនៅស្រុកហ្វឹងឡាយដោយបានកសាងរោងអ្នកតាត្រកូលនេះដើម្បីលើកតម្កើងវីរកម្មរបស់នីជីខ្វាងនៅក្នុងឆ្នាំ1635នៃគ.ស.ហើយរោងអ្នកតាមួយនេះក៏បានថែរក្សាជាកេរដំណែលរហូតមកដល់បច្ចុប្បន្ននេះសូមត្រឡប់មកនិយាយអំពីនីជីខ្វាងនៅពេលដែលបានចប់សឹកសង្គ្រាមបង្ក្រាបពួកចៅសមុទ្រនៅស្រុកហ្វូជៀងរួចរាល់ហើយបានដឹកនាំកងទ័ពត្រឡប់មកស្រុកជឿជៀងវិញចំណែកឯពួកចៅសមុទ្រដែលនៅសេសសល់នៅពេលដែលដឹងថាកងទ័ពត្រកូលនេះបានដកត្រឡប់ទៅអស់ហើយទៅប្រញាប់ចេញមកប្លន់តាមសន្តានរបស់ពួកចៅចូលមកឆក់ប្លន់បំផ្លាញផ្ទះសម្បែងនៅដែនសមុទ្រនៃតំបន់ហ្វូជៀងយ៉ាងខ្ទេចខ្ទីអស់ជាច្រើនកន្លែងចំណែកឯរាជការវិញក៏បានបញ្ជាឲ្យនីជីខ្វាងដឹកនាំកម្លាំងទ័ពទៅបង្ក្រាបពួកចៅសមុទ្រដូចមុនចំណែកឯនីជីខ្វាងបានទទួលបញ្ជាក៏មិនរារែកដឹកនាំកងទ័ពចេញទៅប្រយុទ្ធនៅភូមិភាគខាងត្បូងជាបន្ទាន់ទោះបីជាគ្មានកម្លាំងទ័ពគ្រប់គ្រាន់ក៏ដោយព្រោះនៅពេលដែលទទួលបានជ័យជំនះ9ដងជាប់គ្នានោះនៅលើកម្លាំងទាហានច្រើនល្មមហើយអ្នកខ្លះទៀតក៏បានសុំអនុញ្ញាតទៅសួរសុខទុក្ខក្រុមគ្រួសារនីជីខ្វាងប្រញាប់ដោះស្រាយបញ្ហាចំពោះមុខគឺត្រូវធ្វើដំណើរបណ្ដើរប្រកាសជ្រើសរើសទាហានស្ម័គ្រចិត្តបណ្ដើរហើយក៏បានបង្វឹកពលទាហានដែលចូលថ្មីតាមបទពិសោធន៍ជាក់ស្ដែងក្នុងការប្រយុទ្ធជាមួយនឹងពួកចៅសមុទ្រដើម្បីឲ្យពួកគេត្រៀមខ្លួនគ្រប់ពេលវេលាព្រោះបាទធ្វើប្រហែសសូម្បីតែបន្តិចនឹងគ្មានមធ្យោបាយដោះស្រាយបានឡើយនៅពេលដែលកងទ័ពត្រកូលនេះមកដល់សមរភូមិនៅក្នុងស្រុកមួយមានការប្រយុទ្ធជាច្រើនដូច្នេះហើយទាហានថ្មីរបស់គេក៏បានក្លាយទៅជាអ្នកតស៊ូយ៉ាងស្ទាត់ជំនាញក្នុងការប្រយុទ្ធមិនគួរឲ្យជឿទោះបីជាគេទើបតែឆ្លងកាត់ការប្រយុទ្ធមិនយូរក៏ដោយតែអ្នកណាក៏ដោយឲ្យតែអាចឆ្លងកាត់ការវឹកហាត់មូលដ្ឋានគ្រឹះរឹងមាំនោះនឹងអាចក្លាយទៅជាអ្នកប្រយុទ្ធដែលអង់អាចក្លាហានដោយមិនចាំបាច់សង្ស័យឡើយកងទ័ពត្រកូលនេះបានចូលរួមជាមួយនឹងកងទ័ពផ្សេងៗដែលធ្វើដំណើរមកមុនហើយបានបង្ក្រាបពួកចៅសមុទ្រវ៉ូខៅដោយប្រើពេលវេលាមិនច្រើនឡើយនៅពេលចប់សឹកសង្គ្រាមលើកនេះក្នុងបរមរាជវាំងក៏បានប្រោសប្រទានតែងតាំងដល់នីជីខ្វាងគឺជាមេទ័ពធំបង្ក្រាបពួកចៅសមុទ្រវ៉ូខៅជាមេបញ្ជាការគ្រប់គ្រងផ្នែកតាមដែនសមុទ្រភាគខាងកើតរហូតដល់ភាគខាងជើងនិងភាគខាងត្បូងទោះបីជាបែបនេះក្តីក៏នីជីខ្វាងបានប្រើពេលវេលាជាង10ឆ្នាំទើបអាចបង្ក្រាបពួកចៅសមុទ្រវ៉ូខៅឲ្យរៀបដល់កន្ទេលអស់នៅក្នុងឆ្នាំ1565នៃគ.ស.ចំណែកឯពួកចៅសមុទ្រវ៉ូខៅក៏បានបែកខ្ញែករត់ចុះទៅក្នុងសមុទ្រភាគខាងត្បូងដើម្បីគេចអំពីការវាយកំទេចរបស់កងទ័ពប្រទេសចិនឲ្យផុតអំពីដែនសមុទ្ររបស់ចិនតែពួកគេក៏បានរួបរមកម្លាំងទៅបង្កការក្តៅក្រហាយទៅដល់អាណាមឬក៏វៀតណាមឡើងម្ដងទៀតចាត់ទុកជារឿងមួយដ៏អាក្រក់កើតឡើងនៅក្នុងសមុទ្រពិតពិតនីជីខ្វាងបញ្ចប់សឹកសង្គ្រាមជាមួយពួកចៅសមុទ្រមិនទាន់បានប្រមាណមានសេចក្តីប្រកាសពីរាជវាំងមិញមកជាបន្ទាន់ប្រាប់ឲ្យដឹងថានៅភាគខាងជើងកំពុងតែកើតគ្រោះអន្តរាយចេញអំពីពួកតាតាចំណែកឯពួកចៅសមុទ្រវ៉ូខៅក៏បានបែកខ្ញែករត់ចុះទៅក្នុងសមុទ្រភាគខាងត្បូងដើម្បីគេចអំពីការវាយកំទេចរបស់កងទ័ពប្រទេសចិនឲ្យផុតអំពីដែនសមុទ្ររបស់ចិនតែពួកគេក៏បានរួបរមកម្លាំងទៅបង្កការក្តៅក្រហាយទៅដល់អាណាមឬក៏វៀតណាមឡើងម្ដងទៀតចាត់ទុកជារឿងមួយដ៏អាក្រក់កើតឡើងនៅក្នុងសមុទ្រពិតពិតនីជីខ្វាងបញ្ចប់សឹកសង្គ្រាមជាមួយពួកចៅសមុទ្រមិនទាន់បានប្រមាណ
មានសេចក្តីប្រកាសពីរាជវាំងមិញមកជាបន្ទាន់ប្រាប់ឲ្យដឹងថាភៀកខាងជើងកំពុងតែមានគ្រោះមហន្តរាយចេញអំពីពួកតាត់ឬក៏តុងហូលីបានដឹកនាំកម្លាំងទ័ពមកដល់កំពែងចិនដើម្បីឈ្លានពានអាណាចក្រនៃប្រទេសចិនបានចូលមកប្លន់ជនជាតិហានមិនចេះក្រែងចិត្តឬខ្លាចអំណាចម្ចាស់ប្រទេសឡើយរាជវង្សមិញបានបញ្ជាឲ្យនីជីខ្វាន់ប្រញាប់ដឹកនាំកងទ័ពទៅការពារមរណភាពដែនដីនៅទីក្រុងប៉េកាំងនីជីខ្វាន់បានប្រញាប់រៀបចំសម្លៀកបំពាក់ដាក់នៅក្នុងសំពាយនិងបានដឹកនាំកងទ័ពត្រកូលនីចេញអំពីភៀកខាងត្បូងឆ្ពោះទៅភៀកខាងជើងយ៉ាងលឿនរហ័សហើយបានមកដល់ទីក្រុងប៉េកាំងនៅក្នុងឆ្នាំ1568នៃគ្រិស្តសករាជនីជីខ្វាន់ក៏បានប្រញាប់ចេញទៅត្រួតពិនិត្យនៅបង្គោលប៉មកំពែងនៃប្រតិចិនជាបន្ទាន់នៅពេលដែលបានត្រួតពិនិត្យបានដឹងហើយផែនការការពាររបស់ទីក្រុងប៉េកាំងមានការធូររលុងជាខ្លាំងព្រោះប៉មនៅក្នុងបន្ទាយខ្លះពុកទ្រុឌទ្រោមគ្មានមនុស្សយកចិត្តទុកដាក់ថែរក្សាដូច្នេះហើយបានសរសេរផែនការការបកស្រាយដើម្បីរកពិធីដោះស្រាយនៅពេលដែលបានទទួលការអនុញ្ញាតចុះមកដល់នីជីខ្វាងបានបញ្ជាឲ្យរៀបចំវេនយាមប៉មរហូតដល់24ម៉ោងដោយចេញបញ្ជាឲ្យទាហានត្រកូលនេះគឺជាកងកម្លាំងពិសេសចំណែកឯទាហាននៅក្នុងស្រុកនៅពេលដែលបានឃើញទាហានត្រកូលនេះមានរបៀបវិន័យល្អដល់ថ្នាក់ភ្លៀងធ្លាក់ក៏នៅតែឈរយាមយ៉ាងមោះមុតដូច្នេះហើយដឹងថាមេតបថ្មីម្នាក់នេះកាចប៉ុណ្ណានីជីខ្វាន់មកប្រចាំការនៅរាជធានីមិនយូរប៉ុន្មានមានរបៀបរបស់កងទ័ពនៃទីក្រុងប៉េកាំងក៏បានផ្លាស់ប្ដូរផ្លាច់ភ្នែកផ្លាច់ត្រចៀកហើយមានប្រសិទ្ធភាពក្នុងការធ្វើសឹកសង្គ្រាមព្រោះពួកតុងហូលីបានមកគំរាមកំហែងរុកទន្ទ្រានឈ្លានពាននៅពេលដែលបានជួបរបស់ពេតដូចនេះមិនហ៊ានខ្លាំងដូចពេលមុនឡើយចំណែកឯកងទ័ពនៃប្រតិចិនវិញដែលធ្លាប់ទៅពួនលាក់ខ្លួននៅកំពែងនៃប្រតិចិនលូមៀននីជីខ្វាងមកជាមេបញ្ជាការត្រឡប់ជាអ្នកលើកទ័ពចេញអំពីកំពែងនៃប្រតិចិនបណ្ដេញពួកកុលសម្ព័ន្ធហួរតុងលីចេញច្រើនដងតែនីជីខ្វាងបានគិតដល់នយោបាយការពារថែរក្សាច្រើនជាងចេញទៅធ្វើសឹកសង្គ្រាមក្រៅបន្ទាត់ព្រំដែនព្រោះអ្វីទាំងអស់នេះធ្វើឲ្យបាត់បង់ដល់ជីវិតនិងទ្រព្យសម្បត្តិមិនតិចមិនសមនឹងតម្លៃឡើយនិងគ្មានផលប្រយោជន៍ឡើយដើម្បីមិនឲ្យកើតរឿងធ្វេប្រហែសកើតឡើងមកនីជីខ្វាន់បានបញ្ជាប្រញាប់ឲ្យជួចជុលកំពែងនៃប្រទេសចិនពីទិសខាងកើតរយៈចម្ងាយបណ្ដោយ200យោជន៍និងបញ្ជាឲ្យធ្វើប៉មរួមទាំងអស់1200ប៉មគ្រប់ប៉មទាំងអស់មានទាហានប្រចាំការក្នុងមួយលើកមាន100នាក់ផ្លាស់ប្ដូរវេនយាមរហូតដល់24ម៉ោងនៅពេលដែលមានគ្រោះអាសន្នកើតឡើងប៉មនីមួយៗត្រូវបញ្ជូនសញ្ញាប្រាប់ព័ត៌មានផ្សេងៗយ៉ាងឆាប់រហ័សដែលអាចប្រមូលទាហានដើម្បីការពារគ្រោះអាសន្នបានរហ័សនិងទាន់ហេតុការណ៍លទ្ធផលការងាររបស់នីជីខ្វាងបានធ្វើឲ្យកំពែងនៃប្រតិចិនបន្ថែមនូវភាពរឹងមាំថែមទាំងបានបំភ័យពួកកុលសម្ព័ន្ធនៅក្រៅព្រំដែនត្រូវគិតហើយគិតទៀតក្នុងករណីចង់ចូលឈ្លានពាននៃប្រតិចិនដែលមានប្រជាជនហាននៅខាងក្នុងទោះបីជាពួកកុលសម្ព័ន្ធមិនហ៊ានខ្លាំងដើម្បីដឹកនាំកងទ័ពឆ្លងកាត់កំពែងនៃប្រទេសចិនដែលមាននីជីខ្វាន់គឺជាមេទ័ពរក្សានៅទីនោះក៏ដោយតែនីជីខ្វាន់មិនបានធ្វើប្រហែសនិងត្រៀមខ្លួនរួចជាស្រេចចាំទទួលពួកកុលសម្ព័ន្ធដែលចង់សាកល្បងជាមួយគេបានសិក្សាអំពីវិធីប្រយុទ្ធរបស់ពួកកុលសម្ព័ន្ធរួចហើយថាពួកគេស្ទាត់ជំនាញក្នុងការចេញប្រយុទ្ធវាយសម្រុកដោយស្ទាត់ជំនាញក្នុងការដឹកនាំទាហានទ័ពសេះជាកងទ័ពស្រួចដូច្នេះហើយនីជីខ្វាងក៏បានផ្លាស់ប្ដូរកម្មវិធីបានរៀបចំកងកម្លាំងកំភ្លើងធំយ៉ាងរឹងមាំសម្រាប់ធ្វើចលនាបានហើយមានអំណាចខ្លាំងក្នុងការការពារការវាយលុកអំពីកងទ័ពសេះយ៉ាងល្អរទេះកំភ្លើងធំក្នុងមួយរទេះមានទាហានប្រចាំការចំនួន4នាក់អាចធ្វើការវាយប្រយុទ្ធសម្រាប់ទទួលស្វាគមន៍និងការវាយបកបានជាមួយគ្នានោះក៏មានកងកម្លាំងបន្ថែមនៅលើរទេះកំភ្លើងធំដែលមានទាហានផលិតឧបករណ៍ធ្វើឲ្យកើតចេញជាសម្លេងឡើងភ្លាមជារបៀបសម្លេងផាផ្ទុះនិងឧបករណ៍ផ្សេងៗសម្រាប់បំបែកកងទ័ពសេះជាពិសេសពួកកុលសម្ព័ន្ធស្ទាត់ជំនាញក្នុងការដឹកនាំកងទ័ពសេះសម្រាប់ចូលគេនឹងត្រូវជួបជាមួយនឹងរទេះធ្វើសឹកសង្គ្រាមក្នុងដំណាក់កាលទី1បើអាចឆ្លងកាត់រទេះធ្វើសឹកសង្គ្រាមក្នុងចម្ងាយគៀកកិតត្រូវជួបជាមួយនឹងកម្លាំងគ្រាប់ផ្ទុះដែលមានសម្លេងលន់ឮខ្លាំងដើម្បីធ្វើឲ្យសេះផុតផ័យហើយនៅពេលដែលសេះលោតកញ្ជ្រោលដោយផុតផ័យត្រូវជួបជាមួយនឹងឧបករណ៍កណ្ដៀវដងវែងដែលត្រូវវាត់ជើងវាឲ្យរបួសពួកកុលសម្ព័ន្ធអ្នកប្រយុទ្ធបើគ្មានសេះប្រៀបដូចជាមនុស្សកំបាក់ជើងពួកកុលសម្ព័ន្ធតុងហូលីបានស៊ើបដឹងថាកងទ័ពនៃប្រទេសចិនកំពុងតែត្រៀមក្បួនយុទ្ធសាស្ត្រផ្សេងៗសម្រាប់ទទួលស្វាគមន៍ជនជាតិក្រៅព្រំដែន
ដូច្នេះហើយអ្នកគិតចង់ធ្វើជាកងកម្លាំងខ្លាំងក្លាមិនខ្លាចសក្តិស្លាប់ចង់សាកល្បងជាមួយនឹងល្បិចយុទ្ធសាស្ត្រនៅឆ្នាំ1574ដល់ឆ្នាំ1575ពួកកុលសម្ព័ន្ធតុងហួលីក៏បានចេញប្រតិបត្តិការសាកល្បងជាមួយនឹងនីជីខ្វាំងជាច្រើនដងតែទទួលបានមេរៀនយ៉ាងស័ក្តិសមព្រោះបានបាត់បង់ជីវិតពលទាហានតុងហួលីដល់ទៅ 100,000 នាក់សម្រាប់ការចង់ដឹងអំពីល្បិចក្បួនយុទ្ធសាស្ត្ររបស់នីជីខ្វាំងនៅទីបំផុតពួកកុលសម្ព័ន្ធតុងហូលីក៏យល់ព្រមចុះចាញ់នឹងស្វាមីភក្តិជាមួយដែនដីនៃប្រទេសចិនហើយនឹងសន្យាថាមិនចូលរុករានដែនដីប្រទេសចិនតទៅទៀតហើយនឹងត្រូវបញ្ជូនបណ្ដាការផ្សេងៗមកប្រទេសចិនដោយសម្រួលនៅពេលដែលកុលសម្ព័ន្ធតុងហូលីយល់ព្រមធ្វើជាចំណុះរបស់ប្រទេសចិនពួកកុលសម្ព័ន្ធផ្សេងៗក៏បានដើរតាមគន្លងរបស់តុងហូលីព្រមមើលឃើញជាក់ស្ដែងច្បាស់ថាការចងសម្ព័ន្ធភាពជាមួយនឹងប្រទេសចិនមានផលប្រយោជន៍ជាច្រើនជាងធ្វើជាសត្រូវនេះជាខ្វាំងត្រូវមកប្រចាំការនៅទីក្រុងប៉េកាំងដើម្បីការពារពួកកុលសម្ព័ន្ធនៅភាគខាងជើងអស់រយៈពេល16ឆ្នាំដើម្បីធ្វើឲ្យពួកកុលសម្ព័ន្ធទាំងឡាយយល់ព្រមចុះចាញ់និងភក្តីភាពជាមួយនឹងប្រទេសចិនទាំងអស់ដូចនេះជាងអាចសរុបបានថាយុទ្ធសាស្ត្ររបស់នេះជាខ្វាំងអនុវត្តជាមួយពួកចៅសមុទ្រនៅភាគខាងត្បូងជាមួយនឹងពួកកុលសម្ព័ន្ធនៅភាគខាងជើងសុទ្ធតែជាវិធីផ្ទុយគ្នាស្រឡះនៅភាគខាងត្បូងបានប្រើនយោបាយបង្ក្រាបពួកចៅសមុទ្រសិទ្ធិក្បួនយុទ្ធសាស្ត្រសាហាវជាមួយនឹងពួកចៅដែលបង្រៀនមិនឡើងចំណែកឯជាមួយនឹងពួកកុលសម្ព័ន្ធខាងជើងវិញគេត្រឡប់មកជាប្រើទឹកត្រជាក់ដោយមកប្រោះព្រំច្រើនជាជាងប្រើធัวក្តៅនេះជាខ្វាំងបានប្រើចិត្តសាស្ត្រយកមកសង្កត់ជាមួយនឹងពួកកុលសម្ព័ន្ធទទួលបានជោគជ័យគេទទួលបានព័ត៌មានថាពួកនេះប្រយុទ្ធមិនខ្លាចសក្តិស្លាប់ក៏ពិតមែនតែមានទឹកចិត្តស្មោះត្រង់គ្មានល្បិចកលដូច្នេះហើយប្រើសម្ព័ន្ធភាពធ្វើជាស្ពានភ្ជាប់បានហើយអាចផ្លាស់ប្ដូរសត្រូវខ្លាចទៅជាមិត្តពិតប្រាកដបានដូច្នេះហើយគេក៏បានពិសោធន៍ឲ្យឃើញយ៉ាងជាក់ស្ដែងអ្នកវិភាគខ្លះមិនយល់ដល់គោលនយោបាយដ៏ជ្រាលជ្រៅរបស់នីជីខ្វាំងដែលគេអាចសម្លឹងធ្លុះដល់និស័យរបស់ពួកកុលសម្ព័ន្ធបានរិះគន់ដល់នីជីខ្វាំងថាបានធ្វើសឹកសង្គ្រាមជាមួយនីជីខ្វាំងនីជីខ្វាំងមិនខ្លាំងក្លាដូចធ្វើសឹកសង្គ្រាមជាមួយនឹងពួកចៅសមុទ្រនៅភាគខាងត្បូងសង្ស័យថានីជីខ្វាំងគឺជាអ្នករស់នៅភាគខាងត្បូងទើបគ្មានជំនាញក្នុងការធ្វើសឹកសង្គ្រាមនៅភាគខាងជើងពីរាជាមីងសេចុងគឺជាស្ដេចម្នាក់ដែលគ្មានបានការនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសចិនមួយរូបហើយក៏ជាស្ដេចចុងក្រោយបង្អស់នៃរាជវង្សមីងផងដែរព្រះអង្គបានស្ដាប់តាមការញុះញង់របស់មន្ត្រីចិត្តអាក្រក់ថានីជីខ្វាន់ធ្វើសឹកសង្គ្រាមជាមួយនឹងពួកកុលសម្ព័ន្ធมันបានបំពេញឲ្យអស់អពីតួនីតិទើបចេញបញ្ជាឲ្យផ្លាស់ប្ដូរនីជីខ្វាន់ទៅភាគខាងត្បូងនៅតំបន់ដាច់ស្រយាលនៅខ្វាងតុងនីជីខ្វាន់បានផ្លាស់ប្ដូរមកខ្វាងតុងអស់រយៈពេលមួយឆ្នាំខូចចិត្តក៏បានសុំលាលែងអំពីមន្ត្រីរាជការពួកមន្ត្រីចិត្តអាក្រក់មិនបញ្ឈប់សកម្មភាពនៅតែញុះញង់ព្រះរាជាដល់ថ្នាក់កាត់ផ្ដាច់គុណបំណាច់ទាំងអស់បណ្ដាលឲ្យនីជីខ្វាន់ឈឺចិត្តខាងផ្លូវចិត្តជាខ្លាំងព្រោះសុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួននៅក្នុងជីវិតដើម្បីការពារប្រទេសជាតិនិងរាជវង្សមិញនៅទីបំផុតក៏ធ្លាក់ខ្លួនឈឺនៅក្នុងឆ្នាំ1587នៃគ្រិស្តសករាជហើយក៏ទទួលមរណភាពនៅក្នុងព្រះជន្ម60ឆ្នាំទោះបីជាគេទទួលមរណភាពព្រោះកើតនៅក្នុងរាជវង្សមិញជារាជវង្សមួយដែលត្រូវដួលរលំតែកូនចៅចំនួនក្រោយដល់បច្ចុប្បន្ននេះបានសិក្សានៅប្រវត្តិសាស្ត្រចេះវិភាគពិចារណាយ៉ាងមានសតិសម្បជញ្ញៈម្នាក់ម្នាក់ទទួលស្គាល់ពេញបេះដូងថានីជីខ្វាំងគឺជាកំពូលមនុស្សអ្នករេលឿងមានមហិទ្ធិឫទ្ធិម្នាក់នៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសចិននៅចុងបញ្ចប់នៃជីវិតនីជីខ្វាន់បានសរសេរតម្រាសង្គ្រាមទុកចំនួន2ក្បាលហើយសិភៅនោះភាគច្រើនបានអត្ថាធិប្បាយដល់ការរៀបចំក្បួនតបនិងរបៀបវិន័យក្នុងការវឹកហាត់ទាហានដើម្បីចូលត្រៀមប្រយុទ្ធជានិច្ចទោះបីជាប្រទេសមានសន្តិភាពឬមានសង្គ្រាមក៏ដោយមានស្ថាប័នទាហានជាន់ខ្ពស់ជាច្រើនស្ថាប័ននៅបានប្រើតម្រាបិច័យពីក្បាលរបស់នីជីខ្វាងជាមេរៀនសម្រាប់វឹកហាត់អប់រំរហូតដល់បច្ចុប្បន្ននេះតម្រាបិច័យសង្គ្រាមនីជីខ្វាងគឺជាមេរៀនទទួលបានបទពិសោធន៍ពិតៗនៅក្នុងជីវិតដែលគេទទួលតួនាទីជាមេតបធ្វើសឹកសង្គ្រាមតាំងពីអាយុ20ឆ្នាំមកម្ល៉េះជីវិតដែលត្រូវអត់ទ្រាំក្នុងសមរភូមិធំតូចទាំងការប្រយុទ្ធផ្លូវគោកនិងផ្លូវទឹកឡើងចុះជើងត្បូងបណ្ដោះបណ្ដាលទាហានមកពីប្រជាជននៅតាមជនបទស្រែចម្ការខ្លាយជាទាហានជនខ្ពស់ប្រចាំប្រទេសនៅក្នុងសម័យតែមួយសិតសឹងតែជាភស្តុតាងបញ្ជាក់យ៉ាងច្បាស់ថាក្បួនតម្រាវិជ័យសង្គ្រាមរបស់នីជីខ្វាន់
មិនមែនជារឿងនេះទៀតដែលគ្មានការពិតសរសេរមកសម្រាប់តែអានលេងលេងនោះឡើយអ្នកណាម្នាក់បានអានហើយមានគំនិតយកទៅអនុវត្តតាមកលៈទេសៈក្នុងជីវិតនឹងទទួលបានផលប្រយោជន៍ទោះបីមិនច្រើនក៏ដោយនៅចុងបញ្ចប់នៃជីវិតរបស់នីជីខ្វាន់ដែលបានធ្លាក់ចុះត្រូវបានចោទប្រកាន់ឲ្យទៅរស់នៅភៀកខាងត្បូងនៃជាយដែនប្រទេសគេចេញដំណើរពីប្រទេសចិនឆ្ពោះទៅភៀកខាងជើងអ្នកកំឡោះវ័យក្មេងជនជាតិម៉ាន់ជូម្នាក់កំពុងតែមានរស្មីភ្លឺចិញ្ចែងចិញ្ចាំងកំពុងស្ដាររឿងរ៉ាវរបស់ជនជាតិម៉ាន់ជូបុរសម្នាក់នេះបានបោះទីតាំងឲ្យជនជាតិម៉ាន់ជូមួយក្តាប់តូចដែលមានវប្បធម៌ទុកសក់វែងនិងកោសក់នៅខាងមុខបន្តិចអាចដឹកនាំកងទ័ពវាយលុកកំផែងប្រទេសចិនដ៏រឹងមាំមួយនេះពួកគេបានចូលមកគ្រប់គ្រងដែនដីនៃប្រទេសចិននៅទីក្រុងប៉េកាំងហើយក៏បានគ្រប់គ្រងជនជាតិហានដែលមានចំនួនច្រើនជាងជនជាតិម៉ាន់ជូអស់ពេលជាយូរជិត2សតវត្សរ៍ជនជាតិហានបានកសាងទឹកដីប្រទេសចិនអស់ជាច្រើនពាន់ឆ្នាំតែត្រូវបំផ្លាញក្នុងមួយប្រព្រឹត្តភ្នែកអ្វីទាំងអស់ស្ថិតនៅក្នុងប្រវត្តិសាស្ត្រដ៏មានតម្លៃមិនគ្រាន់តែទុកសម្រាប់ជនជាតិហានឲ្យចងចាំអស់មួយជីវិតមិនអាចបំភ្លេចបាននោះទេទោះបីជាជនជាតិផ្សេងៗពួកគេក៏បានសិក្សារសាទុកផងដែរចាត់ទុកជារឿងប្លែកតែវាជាការពិតការដែលនីជីខ្វាន់បានបញ្ចប់ជីវិតដោយសោកសៅដោយស្នាដៃជនជាតិហានគ្នាឯងលុះមកដល់ជនជាតិម៉ាន់ជូបានឆ្លងកាត់កំពែងនៃប្រទេសចិនក៏បានក្លាយទៅជាម្ចាស់ទឹកដីក្នុងអាណាចក្រនៃចក្រភពចិននៅក្នុងរាជដំណាក់ត្រឡប់មកឃើញនៅអំពើល្អរបស់នីជីខ្វាន់ដ៏ធំធេងទោះបីជានីជីខ្វាន់បានដឹកនាំកងទ័ពបង្ក្រាបពួកបោះបោក្រៅប្រទេសមានថ្វីដៃល្បីរន្ទឺក៏ដោយជនជាតិបរទេសដែលមកគ្រប់គ្រងដែនដីនៃប្រទេសចិនបែជាបានកសាងរូបសំណាក់នីជីខ្វាងយ៉ាងធំអស្ចារ្យដើម្បីលើកដង្កើងវីរកម្មរបស់គេហើយវិធីបែបនេះទទួលបានផលប្រយោជន៍ពីរយ៉ាងទី1លើកដង្កើងនីជីខ្វាងដោយចិត្តស្មោះត្រង់តាមគោលការណ៍នយោបាយអ្នកប្រយុទ្ធអង្គអាចក្លាហានមានថ្វីដៃក្នុងការធ្វើសឹកសង្គ្រាមដ៏អស្ចារ្យគ្មានពីរលើលោកទី2បានវាយបំបាក់មុខជនជាតិហានជាខ្លាំងជាពិសេសព្រះរាជានៃរាជវង្សមិញមានភ្នែកតែគ្មានប្រស្រ័យមើលរំលងអំពើល្អរបស់មេតបដែលមានចិត្តភក្តីនិងមានថ្វីដៃកំពូលដូចជានីជីខ្វាងដែលពួកគេបានបញ្ជូនអ្នកដែលមានថ្វីដៃទៅរស់នៅចុងកាត់មាត់ញោកស្មើនឹងពួកគេបានបំផ្លាញរាជវង្សមិញខ្លួនឯងព្រោះពួកគេបានបាត់បង់អ្នកដែលមានប្រាជ្ញាឆ្លាតវៃសល់តែពួកមន្ត្រីចិត្តអាក្រក់សល់តែពួកដង្កូវចេញពីក្នុងសាច់ឬដង្កូវបំផ្លាញដំណាំតែម្ដងកាជីយីកំពូលមេតបចិត្តត្រជាក់និងនិមិត្តរូបគ្រប់សម័យកាលអ៊ូជាធានឬក៏អ៊ូមេនៀងទ្រង់បានដកដំណែងរាជបុត្រទាំងពីររបស់ទ្រង់ចេញអំពីរាជបល្ល័ង្កជាប់ជប់គ្នាហើយទីបំផុតទ្រង់ក៏បានតែងតាំងខ្លួនឯងជារាជិនីឬក៏ជាស្ដេចស្រីតែម្នាក់គាត់ប៉ុណ្ណោះដែលនៅលើពិភពលោកដែលតែងតាំងរាជវង្សរបស់ខ្លួនឯងមកជំនួសរាជវង្សរបស់ស្វាមីហើយត្រូវធ្វើរដ្ឋប្រហារទម្លាក់នៅពេលដែលទ្រង់មានវ័យជរានៅក្នុងព្រះជន្ម81ព្រះវស្សាព្រះបាទថាងចុងចុងត្រូវបានត្រឡប់មកជាស្ដេចម្ដងទៀតតែក្រុងរាជបល្ល័ង្កមិនបានយូរត្រូវបានរាជិនីដែលមានគំនិតពោពេញទៅដោយមហិច្ឆតាចង់ធ្វើដូចជាព្រះមេដារបស់ស្វាមីគិតចង់ធ្វើជាស្ដេចខ្លះខ្លះក៏បានលោភលួចធ្វើឃាតព្រះអង្គព្រះបាទថាងយ៉ងចុងជាព្រះអនុជរបស់ព្រះបាទថាងចុងចុងបានធ្វើរដ្ឋប្រហារដំដើមអំណាចមកវិញបន្ទាប់មកក៏បានកាត់ក្បាលបងថ្លៃចិត្តអាក្រក់ហើយទ្រង់ក៏បានឡើងសោយរាជម្ដងទៀតតែក្រុងរាជបល្ល័ង្កមិនយូរដូចគ្នាព្រះបាទថាងយ៉ងចុងទ្រង់បានបោះបង់រាជបល្ល័ង្កប្រទានទៅឲ្យព្រះរាជបុត្រសោយរាជជំនួសលីយ៉ងជីជារាជបុត្ររបស់ព្រះបាទថាងយ៉ងចុងបានឡើងសោយរាជជារាជវង្សថាងសៀវចុងនៅឆ្នាំ712នៃគ្រិស្តសករាជក្នុងរយៈពេលដំបូងទ្រង់មានលទ្ធផលជាព្រះរាជាដែលគ្រប់គ្រងរាជកិច្ចបានល្អហើយទទួលបានបរមនាមថាថាងមីងហួរឬស្ដេចពោពេញទៅដោយព្រះបញ្ញាញាណវៀងវៃមោះមុតតែនៅទីបំផុតក៏ធ្លាក់ទៅក្នុងអន្លង់ស្នេហ៍របស់ស្នំរហូតដល់បាត់បង់ព្រះបញ្ញាញាណហើយនៅពេលដែលទ្រង់ចាស់ទៅបណ្ដោយឲ្យព្រះញាតិវង្សរបស់ស្នំឯកមកធ្វើជាដង្កូវនៅក្រុមរាជបល្ល័ង្ករហូតរង្គោះរង្គើជាមូលហេតុបណ្ដាលឲ្យពួកនៅក្រៅព្រំដែនធំមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមកបិទបាំងរស្មីរបស់ប្រទេសចិនម្ដងទៀតអានរូសានគឺជាមេកុលសម្ព័ន្ធក្រៅព្រំដែនមានសក្តីមិនស្មោះត្រង់ពោពេញទៅដោយអបាយកលមានរាជាចិត្តស្និទ្ធនិងស្នំឯកយ៉ាងគួយហ្វើយ
ហើយនៅទីបំផុតក៏បានបញ្ចេញអំណាចក្បត់នៅក្នុងរាជវាំងនៅក្នុងឆ្នាំ755នៃគ្រិស្តសករាជបានវាយកនគរលូយ៉ាងជារាជធានីភាគខាងកើតហើយបានរុកទន្ទ្រានមកដល់រាជធានីឆាងអាននៅភាគខាងលិចខាងវីហួរយកស្នំឯកនិងអ្នកចំណិតរំដោះខ្លួនគេចទៅភាគខាងកើតឈៀងខាងលិចនៃតំបន់ម៉ាហួឈីនបច្ចុប្បន្នគឺជាខេត្តសៀងភីនៅតំបន់សានស៊ីក្រុមមេតបនីតិហានដែលបានដើរតាមរាសាព្រះអង្គបានក្រោកឡើងបង្ខំឲ្យព្រះរាជាកំចាត់មន្ត្រីអាក្រក់យ៉ាងគួយចុងដែលជាមូលហេតុនឹងត្រូវជាបងប្រុសរបស់ស្នំឯកយ៉ាងគួយហ្វើយព្រះរាជាក៏បានចេញបញ្ជាឲ្យប្រហារជីវិតយ៉ាងគួយចុងតែត្រូវមេតបនិងនីតិហានទាំងឡាយសំណូមពរឲ្យប្រហារជីវិតស្នំឯកផងដែរចំណែកឯព្រះរាជាត្រូវធ្វើព្រះត្រីបញ្ជាឲ្យរត់ក៏យ៉ាងគួយហ្វើយស្លាប់ទៅតាមបងប្រុសផងដែរក្នុងកំណត់ត្រាខ្លះបានសរសេរថាអ្នកដែលត្រូវរឹតកមិនមែនជាយ៉ាងគួយហ្វើយព្រោះពេជ្ឈឃាតឃើញនឹងស្អាតពេកមិនដាច់ចិត្តសម្លាប់ទើបលួចនាំនាងរត់គេចខ្លួនទៅប្រទេសជប៉ុនហើយបច្ចុប្បន្ននេះនៅមានភ្នោនៅក្នុងប្រទេសជប៉ុនដែលឯកសារខ្លះបានប្រាប់ថាជាទីកន្លែងសពរបស់ស្នំឯកយ៉ាងគួយហ្វើយខាងនេះហួរទ្រង់បានរត់ភៀសប្រកាយបន្តទៀតរហូតស្ដេចយាងទៅដល់តំបន់ស៊ីឈួនដើម្បីរងចាំឲ្យស្ថានភាពស្ងប់ស្ងាត់ចាំត្រឡប់មកជាស្ដេចម្ដងទៀតហើយទ្រង់បានប្រគល់រាជទៅឲ្យជីយិតលីត្រឡប់មកគ្រប់គ្រងស្ថានភាពនៅភៀកកណ្ដាលតែផ្ទុយទៅវិញព្រះរាជបុត្រទ្រង់មានព្រះទ័យក្តៅបានតែងតាំងខ្លួនឯងជាព្រះរាជាខាងសុចុងជំនួសវិញនៅឆ្នាំ756នៃគ្រិស្តសករាជព្រះរាជាថ្មីបានឡើងសោយរាជក្រោមស្ថានភាពមិនអធិកអធមព្រោះមានមន្ត្រីរាជការចូលរួមពិធីប្រហែលជា30នាក់នេះចាត់ទុកថាជាស្ដេចដែលអន់ខ្សោយគ្មានបានរៀបចំពិធីទទួលដំណែងព្រោះនៅពេលនោះពួកក្បត់អាលូសានបានវាយប្រតិជនស្ទើរតែពាក់កណ្ដាលប្រទេសទៅហើយហើយក៏បានតែងតាំងខ្លួនឯងជាស្ដេចផងដែរយើងត្រឡប់មកក្រោយបន្តិចនៅក្នុងរជ្ជកាលនៃព្រះបាទថាយងចុងមានផែនការនៃការធ្វើរដ្ឋប្រហារដណ្ដើមអំណាចអំពីបងថ្លៃស្រីបានហើយទ្រង់បានបែងចែកអំណាចការគ្រប់គ្រងកងទ័ពដល់ទៅ10ផ្នែកនៅឆ្នាំ711នៃគ្រិស្តសករាជសេនីឬក៏ស៊ីនីគឺជាមេតបមុនគេហើយក៏ជាកូនប្រុសរបស់ស៊ីអ៊ិនគួយនោះឯងបានធ្វើជាមេតបនៅភូមិភាគហាស៊ីភាគខាងលិចនៃទន្លេហូហាបន្ទាប់ពីនោះមានមេតបផ្សេងៗទៀតតាមរហូតមកដល់10ផ្នែកស្របពេលដែរលីយ៉ុងជីបានឡើងសោយរាជជារាជាថាងមីហួទ្រង់បានបែងចែកកម្លាំង15ផ្នែកនៃកងទ័ពភាគខាងជើងនៅឆ្នាំ733នៃគ្រិស្តសករាជហើយបណ្ដាមេតបទាហានទាំងឡាយគ្រប់គ្រងផ្នែកមានអំណាចគ្រប់គ្រងទាហានប្រហែលជា 50,000 នាក់ដូចជាអនុសាសន៍បានគ្រប់គ្រងទាហានចំនួន3ផ្នែកដែលមានទាហានរួមទាំងអស់ 150,000 នាក់បានធ្វើឲ្យកងកម្លាំងបង្កការក្បត់យកអំណាចស្ទើរតែពាក់កណ្ដាលនៃប្រទេសចិនវាគ្រាន់តែជាមេបកកុលសម្ព័ន្ធនៅក្រៅប្រដានប៉ុណ្ណោះក៏ជាជីកាលនៅក្នុងឆ្នាំ679នៃគ្រិស្តសករាជនៅក្នុងស្រុកជាខេត្តហ្វាងបច្ចុប្បន្នគឺជាស្រុកហ្វានៅតំបន់សានស៊ីដែលជាកូនប្រុសរបស់កើជិងជីដែលធ្លាប់ទទួលតំណែងជាចៅហ្វាយខេត្តជាច្រើនខេត្តមកហើយចំណែកឯកើជិងជីទទួលបានការបណ្ដុះបណ្ដាលរៀនសូត្រយ៉ាងល្អតាំងពីក្មេងៗរៀនសូត្រគ្រប់មុខវិជ្ជាទាំងអស់វិជ្ជាចិត្តសាស្ត្រនិងវិជ្ជាធ្វើសឹកសង្គ្រាមរួមប្រកបជាមួយនឹងរូបរាងស្រស់សង្ហាមាសធំសមជាបុរសពេញលក្ខណៈហើយដូច្នេះហើយបានបោះជំហានទៅមុខក្នុងជួររាជការរហូតក្លាយទៅជាចៅហ្វាយខេត្តរីចម្រើនរុងរឿងដើរតាមដានរបស់ឪពុកហើយក៏បានក្លាយទៅជាមេតបគុំភៀកខាងជើងនៅពេលដែលមានអាយុ57ឆ្នាំក្នុងខណៈពេលដែលមានជំនក្បត់របស់អនុសាសន៍ខណៈពេលដែលគុំភៀកកណ្ដាលគុំភៀកផ្សេងៗទៀតបានយល់ព្រមចុះចាញ់ដល់ពួកក្បត់អនុសាសន៍កាជូជីជាមួយនឹងបាក់ពួកនៅភៀកខាងត្បូងមិនព្រមចុះចាញ់ហើយបានដឹកនាំទ័ពពីភៀកខាងជើងចុះមកខាងក្រោមមានគោលបំណងដើម្បីស្ដារប្រទេសជាតិឡើងវិញកាជូជីបានរៀបចំផែនការយ៉ាងឆ្លាតវៃបានបញ្ជូននាយកការទូតទៅចរចាជាមួយមេកុលសម្ព័ន្ធហ្វុយកាន់សាសនាអ៊ីស្លាមនៅភៀកខាងកើតឈៀងខាងជើងសូមឲ្យចូលរួមធ្វើសឹកសង្គ្រាមវាយកំទេចកងទ័ពជួនក្បត់ហានលូសានឲ្យដូចជាសាំងវិញចំណែកឯពួកកុលសម្ព័ន្ធហ្វុយមានសក្តីត្រេកអរបានយល់ព្រមរួមដៃជាមួយព្រោះកុលសម្ព័ន្ធនោះមិនចូលចិត្តមុខមាត់របស់អានលូសានជាមនុស្សព្រៃផ្សៃជាកូនកាត់មានឪពុកជាជនជាតិពអសៀឬក៏អ៊ីរ៉ាក់
ចំណែកឯម្ដាយគឺជាជនជាតិទូគីស្រាប់តែគេមកធ្វើធំនៅក្នុងដែនដីប្រទេសចិនហើយបានក្លាយទៅជាមេទ័ពធំនៅភូមិភាគអេសានការគ្រប់គ្រងកងទ័ពរបស់ប្រទេសចិននៅភូមិភាគអេសានដល់ទៅ3ផ្នែកនៅខាងដើមកណ្ដាលឡើងចុងហើយនៅទីបំផុតបានមករស់នៅក្នុងបរមរាជវាំងគ្រប់គ្រងតំណែងជានាយករដ្ឋមន្ត្រីរងថែមទាំងជាអគ្គមេបញ្ជាការទាហានជាន់ខ្ពស់ក្នុងឋានៈជារាជបុត្រធម៌របស់ស្នំឯកយ៉ាងគួយហ្វើយទាំងមានអាយុច្រើនជាងព្រះមេដាចិញ្ចឹមទៅទៀតអនុសានបានវិយោរាជធានីឆាងអានហើយក៏បានតែងតាំងខ្លួនឯងជាស្ដេចតែមានវាសនាមិនបានយូរត្រូវបានកូនប្រុសរបស់ខ្លួនលួចធ្វើឃាតនៅក្នុងឆ្នាំ757នៃគ្រិស្តសករាជអានស៊ីងស៊ូគឺជាកូនជើងល្អដែលបានឡើងសោយរាជជំនួសអនុសានហើយនៅមិនយូរពូជអក្រក់ក៏បានបង្កភាពក្តៅក្រហាយដល់ដែនដីប្រទេសចិនយ៉ាងសាហាវព្រៃផ្សៃស៊ឺឈីមិញគឺជាអតីតដៃស្ដាំរបស់អានលូសានដែលជាជនក្បត់បានធ្វើដំណើររួមគ្នានោះបានបំបែកខ្លួនចេញអំពីក្រុមធំផ្សេងពីអានលូសានហើយបានវាយកទីក្រុងឡយ៉ាងជារាជធានីភាគខាងកើតកើជយីបានដឹកនាំកម្លាំងទ័ពចេញអំពីភូមិភាគខាងជើងមកស្ដារស្ថានភាពហើយបានធ្វើសឹកសង្គ្រាមបណ្ដេញអានស៊ីងស៊ូចេញអំពីទីក្រុងឆាងអាននិងស៊ឺឈីមិញចេញអំពីឡោយ៉ាងបន្ទាប់មកក៏អញ្ជើញព្រះចៅថាងស៊ូចុងត្រឡប់មករាជធានីនៅឆាងអានវិញចំណែកឯព្រះរាជាទ្រង់ត្រេកអរក្នុងព្រះហឫទ័យយ៉ាងខ្លាំងទ្រង់មានបន្ទូលសរសើរដល់កើជយីគឺជាសសរទ្រូងនៃប្រទេសជាតិរបស់ដែនដីចិនហើយបើសិនជាគ្មានគេព្រះអង្គច្បាស់ជាគ្មានឱកាសត្រឡប់មកសោយរាជនៅក្នុងព្រះនគរឡើយទ្រង់បានសោយសោកអស់មួយរយៈជារកជាស្ដេចបានត្រឡប់មកជាថ្មីម្ដងទៀតគឺស្ដាប់តាមការញុយញងរបស់មហាថ្លឹកយូឆៅអិនហើយបានដកដំណែងកើជយីចេញអំពីដំណែងជាមេទ័ពគ្រប់គ្រងកងទ័ពព្រោះទ្រង់រសាប់រសល់ខ្លាចជើកើជយីមានបារមីខុសពីធម្មតាទ្រង់បានប្រគល់អំណាចជាមេបញ្ជាការទាហានជាន់ខ្ពស់ដល់មហាថ្លឹកយូឆៅអិនចេញធ្វើសឹកសង្គ្រាមជំនួសកាលដែលប្រជាទ្រង់មានប្រតីមិនបរិសុទ្ធបែបនេះធ្វើឲ្យស៊ីឈីមិញត្រឡប់មកម្ដងទៀតនឹងបានវាយកទីក្រុងឡោយ៉ាងម្ដងទៀតស្ថិតនៅក្នុងស្ថានភាពបែបនេះទើបទ្រង់នឹកដល់កើជយីហើយទ្រង់ក៏បានកោះហៅមកស្ដារស្ថានភាពជាលើកទី2ម្ដងទៀតស៊ឺឈីមិញត្រូវបានកូនប្រុសទូរយុសស៊ឺឆៅយីសម្លាប់ហើយក៏បានក្តោបក្តាប់ដំណែងដូចគ្នានៅក្នុងឆ្នាំ761នៃគ្រិស្តសករាជជនក្បត់ទាំងឡាយបានទទួលកម្ពីភ្លាមភ្លាមដូចជាអាលូសានហើយនឹងស៊ឺឈីមិញម្នាក់ម្នាក់សុទ្ធតែត្រូវកូនប្រុសរបស់ខ្លួនធ្វើឃាតយ៉ាងសាហាវបំផុតកើជយីបានវាយបណ្ដេញពួកជនក្បត់ត្រកូលទាំងពីរនេះចេញអំពីរាជធានីទាំងពីរហើយក្នុងខណៈពេលដែលពួកក្បត់បានបែកបាក់ដកថយទៅអស់ព្រះចៅថាំងស៊ូចុងត្រូវបានសោយទីវង្គត់នៅក្នុងឆ្នាំ761នៃគ្រិស្តសករាជព្រោះទ្រង់មានប្រឈួនដោយជំងឺភិតភ័យមិនត្រឹមតែប៉ុណ្ណោះប្រវត្តិសាស្ត្រក៏បានត្រឡប់មកជាថ្មីម្ដងទៀតព្រះចៅថាងតៃចុងជារាជទីយាតបានឡើងសោយរាជភ្លាមទ្រង់បានដកដំណែងកើជីជីឲ្យទៅទទួលខុសត្រូវនៅក្នុងរឿងធ្វើភ្នោព្រះចៅថាងស៊ូចុងគំនិតរបស់ទ្រង់ពិតជាខ្លីណាស់ក្នុងការបញ្ជូនឲ្យអ្នកមានកំពូលស្នាដៃនៃប្រយុទ្ធខ្លាយទៅជាតាផ្លុកហើយបានប្រគល់ឲ្យពួកមហាថ្លឹកជាមេបញ្ជាការជាន់ខ្ពស់ជំនួសម្ដងទៀតចំណែកឯជនក្បត់ឆៅយីបានត្រឡប់មកវាយកនគរឡោយ៉ាងម្ដងទៀតចំណែកឯមហាថ្លឹកបានឃើញកើជយីសុំការគ្រប់គ្រងពីពួកកុលសម្ព័ន្ធវុនមកជួយកម្ចាត់ពួកជនក្បត់ទទួលបានលទ្ធផលល្អទើបចង់ធ្វើដូចនេះខ្លះខ្លះតែរឿងដែលជនជាតិកុលសម្ព័ន្ធបានរួមដៃជាមួយកើជយីព្រោះក្នុងការគោរពគ្នាទៅវិញទៅមកជារឿងផ្ទាល់ខ្លួនលោកដល់មហាថ្លឹកសុំឲ្យជួយក៏ប្រញាប់ដឹកនាំកម្លាំងទ័ពមកតាមការស្នើសុំតែត្រឡប់មកជាជនឈ្លីបន្ថែមព្រោះនៅពេលដែលពួកគេបានបណ្ដេញពួកជនក្បត់ស៊ឺឆៅយីទៅអស់ហើយពួកកុលសម្ព័ន្ធក៏បានចូលមកប្លន់ទីក្រុងឡោយ៉ាងយ៉ាងសប្បាយចិត្តហើយក៏បានដកទ័ពត្រឡប់ទៅវិញនៅឆ្នាំ763មានទ្រព្យសម្បត្តិជាច្រើនជាប់ទៅជាមួយចាត់ទុកជារង្វាន់សម្រាប់ការនឿយហត់ក្នុងការដឹកនាំកម្លាំងទ័ពមកបង្ក្រាបជនក្បត់ដូច្នេះហើយគ្រោះកម្មបានធ្លាក់ទៅលើប្រជាជនដែលត្រូវពួកវា
ូលទៅប្លន់ជន់បន្ថែមមានទាំងជនជាតិហាននិងពួកនៅក្រៅព្រំដែនប៊ូកូវ៉ៃឈិនជាជនជាតិក្រៅព្រំដែនដែលបានមកជួយបង្ក្រាបជនក្បត់ឆ្លៀតឱកាសដែលព្រំដែនចិនមិនទាន់បានស្ងប់សុខបានរួមរងជាមួយនឹងពួកកុលសម្ព័ន្ធក្រៅព្រំដែនជាច្រើនមានកុលសម្ព័ន្ធថូហ្វាន់កុលសម្ព័ន្ធវុនប្រហែលជា100,000នាក់បានវាយយកនគរឆាងអាននៅក្នុងខែ10ចុងឆ្នាំ763នៃគ្រិស្តសករាជស្ថានភាពតានតឹងបានកើតឡើងម្ដងទៀតពេលដែលស្ថិតនៅក្នុងស្ថានភាពតានតឹងបែបនេះព្រះចៅថាងថៃចុងបានទទួលដំណឹងថាពួកសត្រូវកំពុងតែប្រមូលផ្ដុំជាថ្មីម្ដងទៀតស្រាប់តែទ្រង់នឹកឃើញដល់កើជាយីមួយរំពេចហាក់បីដូចជាមានពួកព្រីវិសាចមកសាប់ប្រាប់ដូច្នេះហើយទ្រង់ក៏បានអញ្ជើញកើជាយីត្រឡប់មកទទួលដំណែងជាមេទ័ពធំដើម្បីស្ដារស្ថានភាពតានតឹងនេះកើជាយីមានអាយុទៅដល់66ឆ្នាំទៅហើយត្រូវត្រឡប់មកទទួលដំណែងជាមេទ័ពធំព្រោះមានចិត្តស្រឡាញ់ប្រទេសជាតិមានភក្តីភាពចំណែកឯមិត្តរួមអាវុធនៅក្នុងសម័យនោះឥឡូវនេះអ្នកខ្លះក៏ចាស់ជរាអ្នកខ្លះទៀតក៏បាត់បង់ជីវិតក៏មានហើយស្ថិតនៅក្នុងស្ថានភាពបន្ទាន់បែបនេះបានតាមហៅមិត្តរួមក្រុមឲ្យត្រឡប់មកវិញបានប្រហែលជា20នាក់ក្នុងខណៈពេលដែលគេធ្វើដំណើរត្រឡប់មកជិតដល់ព្រះនគរហើយនោះពួកថូហ្វាន់បានយករីធានីបានទៅហើយចំណែកឯព្រះចៅថាងតៃចុងទ្រង់បានភៀសព្រះកាយទៅនៅស្រុកសានចៅចំណែកឯទាហានចិនជាច្រើនក៏ចលាចលតាមគ្នាក៏ជាយីព្យាយាមរួបរួមទាហានចិនដែលបានរត់គេចនៅក្នុងជួរកងទ័ពឲ្យត្រឡប់មកវិញបានប្រហែលជា4000នាក់ប្រើកម្លាំងតែមួយមុខប៉ុណ្ណោះមានបំណងចង់ស្ដារប្រទេសជាតិដែលកំពុងធ្លាក់ដុនដាបបំផុតស្ទើរតែអាចនិយាយបានថារាជវង្សថាងស្ទើរតែបាត់បង់ទៅហើយប៊ូកូវ៉ៃអឺនដែលជាអ្នកបង្កចលាចលនេះកាលពីមុនគេក៏ធ្លាប់ជាអ្នកប្រយុទ្ធនៅក្រមមេបញ្ជាការរបស់កើជាយីបានសុំឲ្យមកជួយបង្ក្រាបជនក្បត់តែប៊ូកូវ៉ៃឈឿនមានសំឡាងបានធ្វើការធំហើយចៃដនកើជាយីមិនបាននៅក្នុងព្រះនគរទៀតទើបប៊ូកូវ៉ៃអឺនវាយកនគរឆាងអានបានតែមិនយូរប៉ុន្មានបុនកសលមណ្ឌលមានជំងឺដោយរោគសាហាវស្លាប់មួយរំពេចចំណែកឯពួកកុលសម្ព័ន្ធនៅក្រៅព្រំដែនដែលមានការរំជើបរំជួលព្រោះឥឡូវនេះខ្លួនហាក់បីដូចជាពោះគ្មានក្បាលគិតមិនចេញថាតើគួរដំណើរយ៉ាងដូចម្ដេចទៀតក៏ជាយីបានទទួលដំណឹងអំពីសកម្មភាពរបស់ពួកជនក្បត់ចង់ប្រើកម្លាំងត្រឹមតែ4000នាក់តតាំងជាមួយនឹងពួកសត្រូវចំនួនរាប់សែននាក់ហាក់បីដូចពិបាកលុះត្រិះរិះពិចារណាទើបមានគំនិតមួយថាត្រូវតែហ៊ានប្រថុយចូលទៅចរចាល្អជាងប្រយុទ្ធគ្នាហើយខ្លួនគេនឹងធ្វើដំណើរទៅចរចាព្រោះប្រហែលជាគ្មាននរណាម្នាក់អាចទទួលភារកិច្ចនេះបានឡើយមេទ័ពចំណាស់បានកោះប្រជុំកងទ័ពនាយក្រុមនាយកងដើម្បីរៀបចំផែនការឲ្យបានច្បាស់លាស់ចំពោះរឿងដែលគេចង់ទៅចរចាចំពោះជនក្បត់តែម្នាក់ឯងតែនៅក្នុងប្រជុំម្នាក់ៗបានជំទាស់នៅក្នុងរឿងនេះរួមទាំងកើស៊ីដែលជាកូនប្រុសរបស់កើជាយីបានជំទាស់ប្រឆាំងជាងគេជាអ្នកណានណាទាំងអស់តើកើជាយីមិនបានស្ដាប់សំឡេងប្រឆាំងអ្នកណាទាំងអស់ប្រកាន់គោលជំហរដែលថានឹងជិះសេះទៅជួបជួនក្បត់តែម្នាក់ឯងកើស៊ីបានរត់ទៅរៀងហើយបានដណ្ដើមរំពាត់វិសេះពីកើជាយីមកទុកចំណែកឯមេតបចំណាស់បានស្រែកឲ្យកូនប្រុសថាថយចេញហើយបានបំផាយសេះយ៉ាងលឿនតែមានទាហានជំនិតទៅតាមពីក្រោយមួយចំនួនប៉ុណ្ណោះដើម្បីទៅជួយលើកទង់សុំចរចាចំណែកឯពួកជនក្បត់វិញបានឃើញទាហានចិនជិះសេះមកមួយក្រុមថែមទាំងមានលើកទង់ជ័យសរមកពីចម្ងាយពួកមេកុលសម្ព័ន្ធក៏ប្រញាប់ចេញមកមើលហេតុការណ៍ហើយពេលដែលឃើញកើជាយីបានបំផាយសេះមកដល់ជំរំរបស់កងបញ្ជាការពួកជនក្បត់គេក៏បានបញ្ជាឲ្យកូនចៅរបស់គេស្រែកបន្ទោសំឡេងថាកើជាយីបានមកដល់ហើយកើជាយីបានបញ្ជាឲ្យពួកទាហានសេះឈប់នៅត្រង់នោះចំណែកឯខ្លួនគេតែម្នាក់ឯងបានបំផាយសេះធ្វើដំណើរឆ្ពោះទៅមុខបន្តទៀតដោយរបៀបចិត្តត្រជាក់រហូតដល់ជំរំមេកុលសម្ព័ន្ធផ្សេងៗទើបបញ្ឈប់សេះនិងបានដោះមួកចេញឲ្យពួកនោះមើលឃើញឲ្យច្បាស់នឹងភ្នែកថាជានរណាគេកើជាយីបានពោលពាក្យសម្ដីដោយសក្តីមើងម៉ាត់និងរឹងមាំក្នុងលក្ខណៈជាមនុស្សប្រុសបានប្រាប់ដល់ពួកកុលសម្ព័ន្ធទាំងឡាយនៅអំពើកប3ឬមិនកប3
ចំណែកពួកនោះវិញក៏បានសារភាពតាមគ្នាថាពួកគេបានចាញ់បោកការបញ្ចុះបញ្ចូលរបស់ Guo ZiYi ដែលបានប្រាប់គេថាព្រះរាជាថាំងស៊ូចុងទ្រង់បានសោយទីបង្គត់ហើយហើយក៏ជាយីក៏បានទម្លាក់ចេញអំពីដំណែងសំខាន់ទៅរស់នៅតាមជនបទហើយពួកគេក៏បានមកតាមការណាត់ដើម្បីក្តោបក្តាប់អំណាចនៅក្នុងប្រទេសចិនទីបំផុតពួកកុលសម្ព័ន្ធទាំងឡាយបានយល់ស្របដូចគ្នាថានឹងដឹកនាំកងទ័ពត្រឡប់ទៅស្រុកកំណើតរបស់ពួកគេវិញហើយពួកគេម្នាក់ម្នាក់សុំការអភ័យទោសចំពោះកើជាយីដែលហ៊ានមកបង្កការលំបាកហើយពួកទាហានកុលសម្ព័ន្ធនៅក្រៅព្រំដែនដែលបានមកប្រមូលផ្ដុំចំនួនរាប់សែននាក់បានបញ្ឈប់ស្ទើរតែមិនគួរឲ្យជឿព្រោះតែសក្តីក្លាហានមានសតិស្មារតីរបស់កើជាយីហើយមុននឹងលាពួកមេកុលសម្ព័ន្ធទាំងឡាយតាមប្រពៃណីជនជាតិបានរួបរមធ្វើពិធីសម្បត់ធ្វើជាមិត្តល្អនឹងគ្នាជារៀងរហូតលទ្ធផលទទួលបានម្ដងនេះបានបង្ហាញនូវសតិដ៏ឆ្លាតវៃនិងសក្តីក្លាហានរបស់កើជាយីមិនមែនជាប្រភេទមេតបអាងកម្លាំងចូលប្រយុទ្ធមិនដាំងទិសតំបន់ក្រោយមកគេក៏បានបង្ហាញនូវហេតុផលដល់អ្នកនៅក្រមបង្គាប់ឲ្យដឹងថាការដែលខ្លួនឯងបានសម្រេចចិត្តធ្វើដូចនេះមិនមែនបណ្ដាលមកពីខ្លួនចិត្តក្តៅកំរោលចូលតែវាគ្មានផ្លូវសម្រាប់ជ្រើសរើសល្អជាងនេះព្រោះរំពឹងតែកម្លាំងជនជាតិចិនមានចំនួនត្រឹមតែ4000នាក់ពិតជាមិនអាចវាយកនគរឆាងអានវិញបានឡើយដូច្នេះត្រូវតែសម្រេចចិត្តប្រថុយទៅម្នាក់ឯងហើយវាក៏មិនមែនជាការប្រថុយដែលគ្មានហេតុផលដែរព្រោះគេធ្លាប់បានចូលរួមជាមួយនឹងពួកកុលសម្ព័ន្ធផ្សេងៗនេះពីមុនមកហើយបានស្គាល់ថ្លើមស្គាល់ចិត្តគ្នាច្បាស់ហើយពួកកុលសម្ព័ន្ធទាំងនោះបានស្រឡាញ់រាប់អានគេណាស់ប្រសិនបើគេទៅជួបដោយខ្លួនឯងអាចនឹងមានឱកាសក្នុងការជជែកពិភាក្សាក្នុងនាមជាកូនប្រុសអ្នកប្រយុទ្ធដូចគ្នាកើជាយីបានធ្លាក់រស្មីទទួលការងារជាភ្លុកមួយរយៈហើយត្រឡប់មកវិញត្រឹមតែមានមនុស្សដឹងចិត្តត្រឹមតែ20នាក់ថែមទាំងមានពលទាហានត្រឹមតែ4000នាក់ហើយស្ដារប្រទេសជាតិឲ្យផុតពីគ្រោះភ័យជួយបន្តអាយុរាជវង្សហានពិតជារឿងអភូតហេតុពិតៗហើយនៅពេលធ្វើដំណើរចូលទៅគាល់ព្រះរាជាថាំងស៊ូតៃចុងទ្រង់មានបន្ទូលត្រេកអរលាយឡំជាមួយនឹងការខ្មាស់អៀននៅក្នុងចិត្តប្រសិនបើយើងមិនមានលោកជួយទាន់ពេលវេលាយើងប្រកាសជាចាប់ខ្លាំងណាស់ហើយយើងពិតជាខូចព្រះតីណាស់ដែលមិនបានឲ្យលោកទទួលដំណែងសំខាន់តាំងពីដំបូងដូច្នេះហើយបានជាយើងជួបគ្រោះកម្មមួយអាក្រក់យ៉ាងនេះម្ដងនេះព្រះរាជាទ្រង់មានបន្ទូលពិតៗចេញអំពីព្រះតីរបស់ព្រះអង្គព្រោះទ្រង់បានភៀសព្រះកាយនៅក្នុងខែ10តែមានវាសនាអាចត្រឡប់មកនគរវិញឡើងសោយរាជបល្ល័ង្កម្ដងទៀតនៅក្នុងខែ11នេះដោយសារតែកើជាយីមានសក្តីក្លាហានសម្រាប់ចិត្តក្នុងការធ្វើកិច្ចការនេះទឹកចិត្តទូលាយរបស់កើជាយីកើជាយីមិនត្រឹមតែមានសតិបញ្ញាមានសក្តីក្លាហានមោះមុតល្អិតអន់គ្រប់ជ្រុងជ្រោយប៉ុណ្ណោះទេតែគាត់នៅមានទឹកចិត្តធំទូលាយមិនចេះតែគិតអំពីរឿងផ្ដេសផ្ដាសឬរឿងចូលចិត្តសងសឹកអ្នកណាដូចអ្នកមានអំណាចខ្លះហើយនៅពេលដែលបានវាសនាខ្ពង់ខ្ពស់ព្រោះមានហេតុការជាច្រើនបានពិសោធន៍គេនៅចិត្តទូលាយដូចជាត្រឡប់មកក្រោយបន្តិចនៅពេលដែលគេជាមេតបភៀកខាងជើងត្រឡប់ចុះមកភៀកខាងក្រោមដើម្បីស្ដារស្ថានភាពបង្ក្រាបជនក្បត់អាលូសានកើជាយីទទួលបានតំណែងការតែងតាំងពីព្រះរាជាថាំងស៊ូចុងធ្វើជាមេតបធំដោយមានលីគួងពីងគឺជាមេតបរងចំណែកឯលីគួងពីងមានខ្សែស្រឡាយជារាជវង្សជាន់ខ្ពស់ដោយមិនសូវត្រូវគ្នាជាមួយនឹងកើជាយីហេតុដូច្នេះហើយគេមិនពេញចិត្តនឹងធ្វើជាមេតបរងក្រោមបង្គាប់របស់មេបញ្ជាការកើជាយីហើយបានសម្ដែងអាកប្បកិរិយាត្រគោះបោកប្រាស់គេមិនចាប់អារម្មណ៍ដែលកើជាយីមកជាមេបញ្ជាការឡើយហើយបើកើជាយីមិនពេញចិត្តអាចយកអំណាចដាវអាញាសឹកមកសម្លាប់គេចោលក៏បានដែរកើជាយីបានដោះស្រាយស្ថានភាពតឹងតែងដោយបង្ហូរទឹកភ្នែកកូនប្រុសដោយប្រាប់ថាពួកយើងកំពុងស្ថិតនៅក្នុងស្ថានភាពបែបនេះ
ហេតុអ្វីមកទូចិតទូចថ្លើមរឿងកិត្តិយសអ្វីទៀតយើងគួរតែរួមដៃគ្នាបង្ក្រាបជនក្បត់ឲ្យដឹងស្នាដៃជាជាងមកបន្តបង្អាប់គ្នាតើវាមានប្រយោជន៍អ្វីដែលជនជាតិចិនត្រូវមកខំគ្នាហើយឲ្យមនុស្សនៅក្រៅមកជិះជាន់លេងដោយហេតុការដែលកំពុងកើតឡើងឃើញច្បាស់នៅភ្នែកដូចនេះលីគុងពីងបានជួបមីក្បាច់នេះត្រូវចំមុខតែម្ដងកើតការភ្ញាក់រលឹកខ្មាស់អៀននៅក្នុងចិត្តប្រញាប់សុំទោសក៏ជឿយីហើយព្រមទទួលដំណែងជាមេតបរងដោយស្រួលនឹងបានប្រគល់អំណាចគ្រប់គ្រងបញ្ជាការកងកម្លាំងរបស់ខ្លួនចំនួន 10,000 នាក់ឲ្យដល់កើជាយីអាចប្រើប្រាស់តាមចិត្តហេតុការអាចត្រឡប់មកជាល្អវិញមិនគួរជឿសិល្បៈយុគឈ្នះចិត្តបែបនេះគួរតែអ្នកដឹកនាំទាំងឡាយក្នុងសម័យរដ្ឋាភិបាលចម្រុះគួរតែសិក្សាដើម្បីយកមកប្រើប្រាស់ទុកដោះស្រាយបញ្ហាពីជ្រុងមួយទៅជ្រុងមួយគម្រោងមួយទៀតតាក់ទងជាមួយនឹងមហាផ្លឹកធំអ៊ូឆាវអានចូលចិត្តរោរឿងកើជឺយីជានិច្ចពួកមហាផ្លឹកចិត្តអប្រៃមានតែគំនិតច្រណែនឈ្នានីសកើជឺយីដល់ថ្នាក់ទៅជីកបំផ្លាញភ្នោបុព្វបុរសរបស់កើជឺយីនៅពេលដែលគេបាននិរទេសទៅក្រៅស្រុកលុះដល់ពេលកើជឺយីបានមកស្ដារស្ថានភាពនៅស្រុកទេបាននៅក្នុងឆ្នាំ765នៃគ្រិស្តសករាជបានរំសាយពួកសត្រូវកុលសម្ព័ន្ធនៅក្រៅព្រំដែនធ្វើការចរចាដោយសេចក្តីក្លាហានហើយត្រូវទទួលបានការទុកចិត្តពីព្រះរាជាឲ្យទទួលដំណែងសំខាន់សំខាន់ជាច្រើនផ្នែកគ្រប់គ្រងជាមួយគ្នាធ្វើជាមហាមន្ត្រីនិងជាមេបញ្ជាការទាហានជាន់ខ្ពស់ស្មើមេឃស្មើដីធំជាងគេទាំងអស់ថ្នាក់ព្រះរាជាក៏ខ្លាចចិត្តព្រោះទាហានទូទាំងនគរមានចិត្តស្រឡាញ់និងស្មោះស្ម័គ្រចំពោះកើជឺយីពេះពេញប្រទេសកើជឺយីបានស្គាល់ពីថាល្មមគ្រប់គ្រាន់ហើយហើយប្រញាប់ដកខ្លួនរស់យ៉ាងសាមញ្ញនៅក្នុងភូមិកំណើតយ៉ាងស្ងប់សុខព្រោះគេបានចេញមកស្ដារប្រទេសជាតិឲ្យជាប់សុខគ្រប់ទៅហើយកំពូលមេតបចាស់មានបទពិសោធន៍ច្រើនគ្រប់គ្រាន់នឹកថាអ្នកដែលមានគុណចំពោះទឹកដីក្នុងគ្រាលំបាកនោះមិនមែនជាកម្មចម្ដៅមាសធ្វើឲ្យម្នាក់នោះមានសេចក្តីសុខនៅពេលដែលប្រទេសជាតិមានសុខសន្តិភាពនោះឡើយព្រោះនៅពេលដែលប្រទេសជាតិមានសុខសន្តិភាពត្រជាក់ត្រជុំមនុស្សម្នាច្រើនតែបំភ្លេចចោលច្រើនតែជាវរៈបរោះដែលមានប្រជាជនស្រឡាញ់រាប់អានពេញផ្ទៃប្រទេសហើយប្រសិនបើប្រជាជនកោតសរសើរជាញឹកញាប់នោះមិនយូរប៉ុន្មានគ្រោះភ័យតាមមកជាពុកខានកើជាយីបានសំងំខ្លួននៅក្នុងភូមិគ្រឹះយ៉ាងស្ដុកស្ដំដែលព្រះរាជាទ្រង់ប្រទៀនរស់នៅតែម្នាក់ឯងមិនទទួលការអញ្ជើញចូលរួមនៅក្នុងសង្គមណានាទាំងអស់បើសិនជាមិនចាំបាច់បើមាននរណាម្នាក់មកសួរសុខទុក្ខធ្វើគៀវរៈកិច្ចមេតបចំណាស់នឹងទទួលរាក់ទាក់មិនប្រកាន់ខ្លួនថាខ្លួនមានតំណែងយសៈពុះពោះឡើយមានម្ដងនោះមេដារបស់លីហ្វាងជាទាហានចំណិតរបស់គេបានមកលេងកូនប្រុសគេបានចេញមកទទួលរាក់ទាក់និងផ្ដល់កិត្តិយសដល់មេដារបស់អ្នកនៅក្រោមបង្គាប់បញ្ជារបស់ខ្លួននឹងនៅពេលដែលឮដំណឹងថាគេឡើងទទួលឋានៈគេក៏បានផ្ញើសារសម្ដែងការអបអរត្រេកអរជំនួសដោយចិត្តបរិសុទ្ធថែមទាំងបានជូនពរឲ្យមានសេចក្តីសុខនិងសេចក្តីចម្រើនរៀងរៀងអើយកើអាយបុត្រទី6របស់កើជាយីគឺជាព្រះរាជសន្និសាកើអាយនិងព្រះរាជធីតាស៊ីងភីងមានប្រជជនមិនច្រើនប៉ុន្មានច្រើនតែការបញ្ហាទាស់សម្ដីគ្នាដែលពួកគេកំពុងស្ថិតនៅក្នុងវ័យក្មេងៗជាប្រចាំមានពេលមួយកើអាយបានខឹងយ៉ាងខ្លាំងរហូតភ្លេចខ្លួនបាននិយាយដាក់ព្រះរាជធីតាស៊ីងភីងយ៉ាងចាស់ដៃថាអូនកុំមកប្រើអំណាចជាព្រះរាជធីតាមកគំរាមកំហែងបងពេកសូមកុំភ្លេចថាអូនបានសោយសុខរាល់ថ្ងៃនេះព្រោះឪពុកបងជាអ្នកលះបង់ខ្លួនជួយស្ដារប្រទេសជាតិឲ្យត្រឡប់មកល្អវិញនោះទេនេះនៅល្អដែលឪពុករបស់បងគាត់គ្មានមហិច្ឆតាច្រើនបើមិនដូច្នោះទេអូនពិតជាគ្មានឱកាសមកអួតក្អេងក្អាងបែបនេះឡើយព្រះរាជធីតាស៊ីងភីងទ្រង់ខឹងយ៉ាងខ្លាំងប្រញាប់ចូលទៅក្រាបបង្គំទូលនៅពេលដែលព្រះរាជាខាងតែចង់ទ្រង់ស្ដាប់ហើយទ្រង់មានបន្ទូលដាក់ជាមួយនឹងព្រះរាជធីតាដោយប្រើពាក្យសម្ដីគួរគិតថាត្រឹមត្រូវហើយដែលកើអាយបាននិយាយដូច្នោះបើសិនជាបិតារបស់គេគិតចង់ធ្វើធំនោះឥឡូវនេះច្បាស់ជាគ្មានរាជវង្សខាងឡើយ
ព្រះរាជាថាងតៃចុងទ្រង់មានបន្ទូលហើយទ្រង់ក៏បានបញ្ជាឲ្យព្រះនាងស៊ីងភីងប្រញាប់ត្រឡប់ទៅដំណាក់វិញហើយដើម្បីទៅសុំទោសស្វាមីចំណែកអគរជាយីវិញបានដឹងដំណឹងនេះក៏ប្រញាប់បញ្ជាឲ្យចាប់ខ្លួនប្រុសរបស់ខ្លួនបញ្ជូនមកក្នុងបរមរាជវាំងទាំងយប់នៅពេលនោះព្រះរាជាក៏ទ្រង់មានបន្ទូលថាវាមិនអីទេសភាសិទ្ធបានចែងថាចង់ធ្វើជាឪពុកម្ដាយក្មេកត្រូវទៅធ្វើដូចជាមនុស្សគោមនុស្សខ្វាក់ភ្នែកកុំទៅចាប់អារម្មណ៍ស្ដាប់ឬចាក់ដាំងក្នុងចំនួនរបស់កូនចៅឆ្លោះគ្នាព្រោះរឿងនេះវាតែងតែកើតពីអារម្មណ៍តប់ប្រមល់នៅក្នុងបន្ទប់តែប៉ុណ្ណោះមានព្រះបន្ទូលហើយទ្រង់ក៏បានប្រោះប្រទានដល់លេងដល់កើអាយទ្រង់មិនប្រកាន់ខឹងនៅការប្រមាថមានងាយដល់ពាក្យសម្ដីឡើយទោះជាយ៉ាងណាក៏ដោយកើជីជីបានចាប់កូនប្រុសរបស់ខ្លួនហ៊ានលេងពាក្យសម្ដីត្រឡប់មកផ្ទះវិញនិងបញ្ជាឲ្យដាក់ទោសនឹងវីនឹងរំពាត់យ៉ាងធ្ងន់ធ្ងរជាច្រើនរំពាត់ដើម្បីឲ្យរៀងចាលមិនឲ្យមាក់ងាយបារមីទៀនខ្ពស់តទៅទៀតគំនិតចាញ់ពីជាងកំបោរក្នុងប្រវត្តិសាស្ត្រប្រតិចិនបានលើកដំកើងកើជីជីយ៉ាងខ្ពស់ក្នុងឋានៈជាវរៈបុរសនិងរដ្ឋបុរសជាមនុស្សដែលមានគុណបុណ្យចំពោះដែនដីយ៉ាងធំធេងនៅពាក់កណ្ដាលរាជវង្សថាងដែលបានកើតហេតុការណ៍អាក្រក់ជាច្រើនលើកច្រើនសារស្ទើរតែធ្វើឲ្យប្រទេសធ្លាក់ទៅក្នុងមហន្តរាយបើគ្មានកើជីជីសុខចិត្តលះបង់ខ្លួនចេញមកស្ដារប្រទេសជាតិវិញក្នុងពេលកើតចលាចលវឹកវរប្រវត្តិសាស្ត្រប្រតិចិនត្រូវបានសរសេរសារជាថ្មីម្ដងទៀតអពិចិត្តហើយអ្នកប្រវត្តិសាស្ត្រចិនបានរួបរមគ្នាគោរពដល់កើជីជីក្នុងឋានៈជាសសរទ្រូងប្រទេសជាតិអស់រយៈពេល20ឆ្នាំមានអធិបុលខ្ពង់ខ្ពស់ក្នុងកិច្ចការនយោបាយនិងកងកម្លាំងយោធាប្រសិនបើកើជីជីគ្មានសក្តីស្មោះត្រង់ឬភក្តីភាពគេអាចមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបង្កើតរាជវង្សកើរបស់ខ្លួនឡើងមកជំនួសរាជវង្សថាងបានយ៉ាងងាយស្រួលកើជីជីព្យាយាមប្រុងប្រយ័ត្នគ្រប់គ្រងខ្លួនដើម្បីមិនឲ្យព្រះរាជាមានប្រតិភ័យខ្លាចហើយតែងតែបដិសេធនៅដំណែងលៀបយុះផ្សេងៗសំខាន់ៗដែលព្រះរាជាទ្រង់ប្រោះប្រទានដល់កូនចៅរបស់គេដើម្បីជាកិត្តិយសវង្សត្រកូលក្នុងចំណុចនេះអ្នកប្រវត្តិសាស្ត្រចិនផ្សេងផ្សេងបានគោរពដល់កើជីជីយ៉ាងខ្លាំងបានលើកដំកើងកើជីជីមានអំណាចលើសលប់តែមិនបំភ័យដល់ជីវ័យនេះទាំងទទួលបានបារមីខ្ពង់ខ្ពស់តែមិនបង្កការលំបាកដល់ខ្លួននិងវង្សត្រកូលព្រោះមិនសូវមានរឿងបែបនេះកើតឡើងនៅក្នុងប្រវត្តិសាស្ត្រនៃប្រតិចិនប៉ុន្មានឡើយកាលដែលកើជីជីអាចប្រព្រឹត្តខ្លួនរហូតដល់មានកិត្តិយសថ្កុំថ្កើងរហូតដូចនេះមានរឿងរ៉ាវតូចមួយដែលបានកំណត់ត្រាពីមនុស្សសាមញ្ញម្នាក់ដែលមានអាជីពជាជាងកំបោរថាថ្ងៃមួយគេបានទៅមើលការសាងសង់ផ្ទះមួយខ្នងនៅពេលបានឃើញជាងកំពុងតែរៀបអិតតែដៃម្ខាងបានកាន់កំបោរបោកកើជីជីបានប្រាប់ដល់ជាងកំបោរជួយធ្វើឲ្យល្អផងត្រូវធ្វើឲ្យរឹងមាំបានយូរមិនប្រេះងាយងាយជាងកំបោរបានទម្លាក់ឧបករណ៍ចុះហើយប្រាប់កើជីជីដោយសេចក្តីអត់ធ្មត់នឹងសង្កត់នៅក្នុងគំនិតយកមកតេស្តរិះពិចារណាថាខ្ញុំបានចាប់អាជីពជាជាងកំបោរនេះរាប់សិបឆ្នាំមកហើយគ្រប់ពេលដែលខ្ញុំប្រកបអាជីពនេះខ្ញុំធ្លាប់បានសាងសង់ផ្ទះធំត្រនំខ្ពស់ដល់អ្នកធំធំជាច្រើនខ្នងមកហើយខ្ញុំធ្លាប់បានឃើញផ្ទះគ្រប់ខ្នងបានផ្លាស់ប្ដូរជីវ័យនាយថ្មីម្នាក់ហើយម្នាក់ទៀតតែផ្ទះគ្រប់ខ្នងដែលខ្ញុំសាងសង់នោះមិនដែលបាក់ម្ដងណាឡើយកើជីជីបានស្ដាប់ចម្លើយរបស់ជាងកំបោររួចហើយក៏ស្ងាត់ស្ងៀមមួយរំពេចចាប់តាំងពីថ្ងៃនោះមកគិតក៏សេចក្ដីគិតដល់រឿងចូលនិវត្តន៍គ្រប់ពេលវេលាព្រោះចង់នៅផ្ទះថ្មីអស់មួយជីវិតច្រើនជាងឲ្យអ្នកផ្សេងមករស់នៅលើផ្ទះនេះជំនួសហើយខ្លួនឯងស្ទើរតែមិនអាចប្រមូលសម្លៀកបំពាក់ដាក់នៅក្នុងវលីបានមេតបចំណាស់បានចូលគាល់ក្រាបបង្គំទូលសុំលាលែងតំណែងពីព្រះរាជាតែព្រះរាជាទ្រង់ទប់ស្កាត់គ្រប់ពេលវេលាហើយទ្រង់បានប្រោះប្រទានជាពិសេសឲ្យកើជីជីមិនបាច់ចូលគាល់ជាប្រចាំនោះឡើយលើកលែងតែព្រះរាជាទ្រង់ប្រោះប្រទានឲ្យចូលគាល់ជាពិសេសឬក្នុងឱកាសមានព្រះរាជពិធីសំខាន់ប៉ុណ្ណោះកើជីជីមានអាយុរហូតដល់85ឆ្នាំបានរស់ដល់រជ្ជកាលនៃព្រះបាទថាងតៃចុងគាត់ទទួលបានរាជបណ្ដាសាជាសម្ដេចភើមទទួលបានការលើកដំកើងស្មើនឹងរាជវង្សានុវង្សជាន់ខ្ពស់មួយអង្គព្រះរាជាថាងតេចុងគឺជាស្ដេចអង្គថ្មីទ្រង់បានប្រោះប្រទានកិត្តិយសដល់កើជីជីយ៉ាងខ្លាំងដោយព្រះអង្គបានហៅគាត់ថាសាងហ្វូព្រះបេដាតាមច្បាប់ចិនបុរាណប្រ
្រសិនបើព្រះរាជាទ្រង់ហៅនរណាម្នាក់ថាសាងហ្វូមានន័យថាម្នាក់នោះទទួលបានការលើកដកកាងខ្ពស់បំផុតនៅក្នុងដែនដីប្រទេសចិនប្រៀបដូចជាព្រះបិតាធម៌របស់ព្រះចៅផែនដីនៅចុងជីវិតចុងក្រោយរបស់កើជីជីបានរស់នៅបានយ៉ាងសុខសប្បាយនៅក្នុងពិធីគម្រប់ខួប80និង84របស់កើជីជីចាត់ទុកជាពិធីមហាមង្គលដ៏ធំមួយនៅក្នុងកំណត់ត្រាប្រទេសចិនមានការនិយាយតតគ្នារហូតមកដល់បច្ចុប្បន្នក្រៅពីការទទួលបានការលើកតម្កើងក្នុងឋានៈជាវរៈបុរសនិងប្រមុខរដ្ឋរបស់ដែនដីប្រទេសចិនកើជីជីនៅទទួលបានការលើកតម្កើងជាមនុស្សចាស់ទុំម្នាក់ដែលមានសុខភាពមាំមួនល្អជានិមិត្តសញ្ញាមានអាយុវែងផងដែរកើជីជីគឺជានិមិត្តសញ្ញាជាមនុស្សដែលមានអវ័យគ្រប់យ៉ាងរោគនរណាម្នាក់មិនអាចប្រៀបប្រដូចបានឡើយគាត់មានសេចក្តីសុខគ្រប់យ៉ាងដែលទទួលបានជ័យជំនះដោយកិត្តិយសនិងមានជីវិតរីកចម្រើនស្រស់បំព្រងឆ្លងកាត់បានរហូតគាត់ទទួលបានបណ្ដាសក្ដិខ្ពង់ខ្ពស់នៅក្នុងដែនដីប្រទេសចិនជាលំដាប់ថ្នាក់ទី2បន្ទាប់ពីព្រះរាជាគាត់មានអាយុវែង7ជំនាន់មានអាយុដល់ទៅ85ឆ្នាំបានរដ្ឋាភិបាលប្រជញ្ញនៅក្នុងតំណែងជាស្ដេចមួយអង្គនៅក្នុងនគរភើមយ៉ាងស្ងប់ស្ងាត់កើជីជីទទួលមរណភាពយ៉ាងស្ងប់ស្ងាត់នៅក្នុងឆ្នាំ781នៃគ្រិស្តសករាជក្នុងរជ្ជកាលព្រះបាទថាងតើចុងក្នុងសករាជជាន់ឆ្នាំទី2ហើយនៅពេលដែលកើតទទួលមរណភាពនោះដែនដីប្រទេសចិនកំពុងតែកើតកលយុគម្ដងទៀតដោយកើតមានអំពើក្បត់ពីបណ្ដាភូមិភាគផ្សេងផ្សេងដែលមិនយល់ព្រមស្ថិតនៅក្រោមអំណាចអ្នកណាម្នាក់ក្រៅពីកើជីជីដែលជាសសរទ្រូងនៃប្រទេសជាតិហើយព្រះបាទថាងតើចុងទ្រង់បានភៀសប្រកាយចេញអំពីរាជធានីទៅក្រៅប្រទេសទ្រង់បានគ្រងរាជសម្បត្តិបានតែ4ឆ្នាំប៉ុណ្ណោះក្រៅពីសម័យកើជីជីគ្មាននរណាម្នាក់អាចគ្រប់គ្រងកងទ័ពដូចគាត់ឡើយទើបកើតការក្បត់ធ្វើរដ្ឋប្រហារជាច្រើនលើកច្រើនសារទទួលជោគជ័យខ្លះទទួលបរាជ័យខ្លះតែត្រូវបង្ខូចឈាមរាល់លើកទោះបីជាព្រះបាទថាងតើចុងទ្រង់ត្រឡប់មករាជធានីឆាងអានវិញនៅឆ្នាំបន្ទាប់ពីភៀសប្រកាយបានមួយឆ្នាំតែត្រឡប់មកក្នុងឋានៈជាស្ដេចអាយ៉ងក្រោមអំណាចគ្រប់គ្រងរបស់មេតបជាច្រើនរូបរហូតដល់រយៈពេល20ឆ្នាំទ្រង់បានរស់នៅក្រោមការបង្ខិតបង្ខំគ្រប់ពេលវេលាព្រោះកើជីជីបានអស់ពន្ធទៅហើយព្រះរាជាបានសោយរាជ្យបន្តពីព្រះបាទថាងទៅចុងគឺសុទ្ធតែមានវាសនាមិនខុសនឹងព្រះបាទថាងទៅចុងឡើយបើមិនស្ថិតនៅក្រោមអំណាចរបស់ពួកមន្ត្រីអាក្រក់ឬស្ថិតនៅក្រោមការគ្រប់គ្រងរបស់មហាថ្លឹកអ្នកប្រវត្តិសាស្ត្រខ្លះមានការត្រិះរិះពិចារណាថាសិនបើកើជីជីមានចិត្តមហិច្ឆតាបន្តិចមានគំនិតចង់ប្តូររាជវង្សថាងមកជារាជវង្សកើវិញនោះប្រទេសជាតិមានសក្តិសិទ្ធិច្រើនជាម្លប់ត្រជាក់ដល់កូនចៅជំនាន់ក្រោយព្រោះកើជីជីមានអត្តពលមានបារមីនិងបទពិសោធន៍គ្រប់គ្រាន់ដែលអាចកាច់បំបាក់ពួកដែលចង់ធ្វើធំស្រេកឃ្លានអំណាចមួយចំនួនដែលអ្នកទាំងនោះមានការគោរពដល់កើជីជីច្រើនជាងគោរពរាជវង្សថាងហើយព្រះរាជាភាគច្រើនសុទ្ធតែក្មេងៗស្ថិតនៅក្រោមការញាក់ខ្សែរបស់ពួកមហាថ្លឹកនិងពួកមន្ត្រីចិត្តអាក្រក់ទោះបីជាយ៉ាងណាក៏ដោយប្រវត្តិសាស្ត្របានកើតរួចទៅហើយថែមទាំងមានកំណត់ត្រាទុកជាលេខលាក់អក្សរគ្មាននរណាម្នាក់អាចផ្លាស់ប្ដូរជារឿងផ្សេងមួយបានឡើយចំណែកអ្នកចំនួនក្រោយបានត្រឹមតែសិក្សាប្រវត្តិសាស្ត្រដើម្បីកុំឲ្យរឿងដែលធ្វើខុសទៅហើយនោះត្រឡប់មកកើតសាជាថ្មីម្ដងទៀតទាំងដឹងថាការឈឺចាប់ទាំងនោះវាបានកើតរួចមកហើយប្រវត្តិសាស្ត្រទោះបីសរសេរទៅដោយទឹកថ្នាំមានក្លិនក្រអូបឈ្ងុយជាប់ចិត្តឬសរសេរទៅដោយដំណក់ឈាមដែលមានក្លិនឆេះឆ្អាបសុទ្ធតែមានតម្លៃក្នុងការយកមកសិក្សាវិញតម្លៃទាំងអស់សម្រាប់អ្នកដែលបានសិក្សារឿងរ៉ាវប្រវត្តិសាស្ត្រពោពេញទៅដោយគំនិតសតិបញ្ញានិងមានវិចារណញ្ញាណគ្រប់ជ្រុងជ្រោយហើយប្រវត្តិសាស្ត្រគឺជាកញ្ចក់ឆ្លុះស្រមោលដ៏មានតម្លៃមិនអាចកាត់ថ្លៃបានដើម្បីបង្ហាញផ្លូវជ្រើសទៅអនាគតជីវិតរវាងឡាយ85ឆ្នាំរបស់កើជីជីចាត់ទុកជាប្រវត្តិសាស្ត្រមានកម្រាស់មួយក្រាស់ដែលមិនអាចមាននរណាម្នាក់សម្លឹងទៅហួសសូម្បីតែមួយតំពួ